จตารธรรมีวัฒนตกอายุวันเอาสกหังแปะแหลงสมประเกณฑ์ในปุถุโตแต่งบุญประกาคืออายุวันะสกหะแปะแหลงปุถุโตตบุญนี้จำรองจำรามการมีนดอลประกุลมาจากเทรานุเทระนเวพิโคสามเณรกรุปรองกรามทปดายภีประบายดาสังขาดบัดดำบองขนองอากาศบนจำรานประจุนประครูปมุติตาวสัจซึมสมุอนุกุลกรองบัดดำบองนังเจจาอธิกาวัดปราปัจจามิตหายวัดขดลประเทรานุเทเรได้เชียมบรรทัยสองประจัยอธิกาครุบวัดอารามแต่งมาภัยประปีวัดหนึ่งครุบตื้อตีจำรานโปดอลอายุดอมอภิบาลรองขาดบัดดำบองหนึ่งบรรทัยกรมอวัดครุบรัชนาสมปอนตังอ๋อจำรานโปดอลโลกอาจารย์คณะกรรมการพุทธบริษัทจำนอกจึงวัดขดลนังเย็ดโยมจิปทบรสัตว์ได้บานอันเชิญมาตั้งปีประเทศอเมริกหรือก็บรรดาประเทศเซนเซนขาดสกภูมิเซนเซนมารวบรวมจูบจุ่มนักนองทั้งไงนี่คือทั้งไงมือโรยขายแจกนำทอไตรสักปุตตะสักราชปีปอนปรามโรยหาสบวนตรึงทั้งไงติอังกีติดับประบุนขายเมษาชนำปีปอนดับมวยเจกรรมวิธีบนจำรานประจนประเกณฑ์ดอลประครูประจายอธิกาวัดประสาตูมโนสังเจตนาพอลพอกดอกจันมอกตำปีอุบาสกสังวัดนังอุบาสิกามลตายพร้อมตั้งบทนังเย็ดมัดสะกุลอาจารย์คณะกรรมการพุทธบริษัทจิตง่ายตั้งอ๋อได้มันอาจรูปรูปชมูอ๋อในขนมตีนิบานสัตสังตายจิพุทธเมียมกะจนทงนดอยประสาตูมโนสังเจตนาเชียทลาขนองกาก่อสร้างอภิวัตวิสัยประพุทธศาสนากอดโดยจะช่วยขนองกาก่อสร้างสังคมจิตกัมพูชีเอารุงเรืองริกจำรานรหดมาดอลเป็นนี่ได้ยืนคำต่อสู้ตั้งปีบาทใดต่อเตทั้งไงนี่ตั้งเนียมจำนวนมกอ้อยประซองอาจารย์คณะกรรมการพุทธบริษัทจำนวนจึงวัดตังมูลสมสมได้ในกีระเวะแพะกระดีพีบกาดังกุลดอชีลเชลบมพอดดอลบาสักสังวัดอุบาสิกามาลเตวพร้อมเตียงเนื้อรวมดำนาได้บานและบองบริจาจระจายจำนายดามตนทนเทียนเดเมียนบานตอลลุนดังเปลวเลียดเมียนดำไลធ្វើដំណើរផ្លោះហោះតាមយន្តហោះដែលមានចម្ងាយរាប់សែនម៉ឺនគីឡូម៉ែត្រឆ្លងកាត់សមុទ្រសាគរដ៏ធំធេងបង្កើតជាឆន្ទៈដែលមានឧបាសកសង្វត្តនិងឧបាសិកាម៉ែលតៅជាប្រធាននេះបង្កើតជាកម្មវិធីបន់នេះដើម្បីប្រគេនដល់ព្រះគុណម្ចាស់ព្រះចៅអធិការវត្តក្ដុលដូនទាវរបស់មូលដ្ឋានយើងពុទ្ធបរិស័ទនៅក្នុងតំបន់នេះមានទាំងកម្មវិធីរាប់បាតប្រគេនដល់ព្រះសង្ឃចំនួន125អង្គថែមទាំងធ្វើពិធីចែកទានដល់អ្នកក្រខ្សត់ទៀតផងកម្មវិធីបុណ្យកំពុងតែបានប្រព្រឹត្តទៅប្រកបដោយបរិយាកាសដែលមានទឹកចិត្តសប្បាយរីករាយគួរឲ្យមានមោទនភាពតន្ត្រករបរិជរដ្ឋផុតភពផែនដែនផុសសធាទៅបាត់ហើយនៅសល់តែរស្មីក្រហមព្រឿងព្រឿងឯនាយជើងមេឃដ៏សែនឆ្ងាយមិនតែប៉ុណ្ណោះទៀតសោតចំណូវយោបក់មកតុងសាសនាតុងជាយតុងជ្រុងរេរមហាក់ដូចជាកំពុងតែឲនលំទូនឲ្យពោសពសាធុការដល់ញោមញាតដែលចូលរួមក្នុងកម្មវិធីបុណ្យកំពុងតែមានទឹកមុខស្រស់ថ្លាញញឹមញញែមស្រស់ស្រាយសប្បាយដោយមេត្តាធម៌ជាមួយគ្នាសទ្ធាជ្រះថ្លាដល់ដងឧត្តមរបស់ឧបាសកសង្វត្តនិងឧបាសិកាមលតៅព្រមទាំងញោមញាតជាពុទ្ធបរិស័ទកើតឡើងក្នុងទីនេះគឺជាកាយវិការដ៏សប្បុរសធម៌មួយដែលអ្នកដឹកនាំគ្រប់ប្រទេសគេប្រាថ្នាចង់បានអ្នកប្រាជ្ញគ្រប់រូបក៏ចង់បាន
ជាវត្ថុបំណងរបស់ព្រះពុទ្ធបរមគ្រូទ្រង់មានព្រះពុទ្ធដីកាថាជាមាគាមួយដ៏ប្រពៃដល់មនុស្សគ្រប់គ្នាកម្រនឹងអាចធ្វើបានព្រោះជាសេចក្តីសង្ឃឹមនឹងការស្រឡាញ់រាប់អានមនុស្សជាច្រើនគ្នាផងដែរកើតឡើងក្នុងលោកគេក៏ចង់រស់យើងក៏ចង់រស់គេក៏ចង់សុខយើងក៏ចង់សុខបើបានរស់បានសុខចេះបែងចែករំលែកដល់គ្នានឹងគ្នាយ៉ាងនេះមនុស្សនោះរស់នៅក្នុងលោកប្រកបទៅដោយមេត្តាធម៌អាចរស់រៀនមានជីវិតនៅក្នុងលោកបរិបូរដោយសេចក្តីសុខចម្រើនណាស់ហើយបើសិនជាមនុស្សរົບគួនបៀតបៀនគ្នាទៅវិញមិនអាចនាំសេចក្តីសុខដល់មនុស្សជាតិបានឡើយថ្ងៃនេះគឺជាថ្ងៃដ៏មហោឡារិកដែលកំពុងប្រព្រឹត្តកម្មវិធីពោពេញទៅដោយបុណ្យកុសលនិងអានិសង្សដូច្នេះអ្នកដែលចូលរួមក្នុងកម្មវិធីបុណ្យនេះក៏សូមអនុមោទនាទទួលយកនៅអត្ថមនុញ្ញផលតាមការប្រាថ្នាជាថ្មីម្ដងទៀតសូមឲ្យឧបាសកសង្វត្តនិងឧបាសិកាមលតែវនិងអ្នករួមវិភាកទានទទួលនៅសេចក្តីរាប់អានដ៏ស្មាក់ស្មោះអំពីពុទ្ធបរិស័ទដែលនៅក្នុងតំបន់នេះព្រមទាំងព្រះសង្ឃអាចារ្យគណៈកម្មការវត្តទាំងមូលជាចុងក្រោយយើងខ្ញុំទាំងអស់គ្នាសូមលើកដៃបួងសួងដល់គុណព្រះរតនត្រ័យគុណកែវទាំង3ទេវតាឆ្នាំថ្មីកិរណីទេវីជួយប្រសិទ្ធីពលីជ័យប្រទានអភ័យបណៃដល់ញោមដើម្បីថែរក្សាការពារទុកឲ្យរស់ឲ្យរៀនឲ្យមានជីវិតបានយូរពីព្រោះរស់នៅយូរជួយថែរក្សាការពារសាសនាទេវតាដែលនៅទូទាំងសកលកម្ពុជារដ្ឋជាពិសេសព្រះភ័ក្រព្រះអង្គព្រះភ័ក្រ4ដែលមានទ្រង់បារមីស័ក្តិសិទ្ធិសូមជួយបីបាច់ថែរក្សាការពារញោមទាំងពីរឲ្យសមស្របជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើនទាំងដំណើរទៅទាំងដំណើរមកកុំឲ្យមានមួមីភ័យអសន្នអន់ក្រអាពាធបៀតបៀនអ្វីឡើយមិនតែប៉ុណ្ណេះទៀតសោតជាកិច្ចចាប់ផ្ដើមក៏សូមរំលឹកបន្តិចដែរឧបាសកសង្វត្តនិងឧបាសិកាមលតែវក៏ធ្លាប់ជាញោមឧបថៈតែងតែជួយទំនុកបំរុងខ្ញុំផ្ដើមដល់ខ្ញុំបករណាអាត្មាភាពជារឿយរឿយហើយមិនមែនតែខ្ញុំបករណាអាត្មាមួយអង្គទេគឺមានច្រើនកន្លែងទៀតតាមដឹងដំណឹងគាត់ខិតខំធ្វើការនឿយហត់យកកម្លាំងទៅបដូរដើម្បីបានរូបយវត្ថុចិញ្ចឹមទំនុកបំរុងខ្ញុំផ្ដើមគ្រួសារសູ້ផ្ដាច់ពីមាត់ព្រាត់ពីកបែងចែករំលែកមកដល់មាតុភូមិកម្ពុជាជួយកសាងក្នុងសាសនាជួយឧបត្ថម្ភដល់ព្រះភិក្ខុសង្ឃកំពុងតស៊ូរៀនសូត្រទៀតផងមិនតែប៉ុណ្ណោះគាត់បានបញ្ចេញស្នាដៃកសាងដូចជាវត្តអូក្រិតនៅស្រុកមោងគាត់បានកសាងខ្លោងទ្វារនោះអស់ប្រាក់ប្រហែលជាង4000ដុល្លារកសាងសាលាធម្មសភានោះអស់ជិត40000ដុល្លារហើយកសាងព្រះវិហារធ្វើផ្កាប្រាក់នោះចំនួន3ដងធ្វើកឋិនទាននោះ4ដងហើយធ្វើបន់ឆ្លងសមិទ្ធិផលផ្សេងផ្សេងនឹងមានជាហោហែមកយ៉ាងច្រើនលើកច្រើនគ្រារីឯនៅវត្តមួយទៀតគឺវត្តកឡំភ្លុកគាត់បានកសាងព្រះវិហារផងបានធ្វើកឋិនផងមិនតែប៉ុណ្ណោះងាកទៅខាងបឹងសង្កែញោមណាបឹងសង្កែនោះគាត់បានហែកឋិននឹងចំនួន2លើកទៅហើយហើយសង្ឃឹមថាតទៅខាងមុខនឹងគាត់នឹងត្រៀមមានឱកាសនឹងធ្វើកឋិនទៅទីនោះទៀតមិនតែប៉ុណ្ណេះទៀតសោតកាលពីឆ្នាំ2006ឧបាសកសង្វត្តដែលមានទធាជ្រះថ្លាក្នុងព្រះពុទ្ធសាសនាពេកក៏បានសុំថ្វាយខ្លួនចូលភ្នោះបួសនៅក្នុងវត្តក្តលនេះប៉ុណ្ណាបានបួសនៅក្នុងវត្តក្តលនេះហើយចឹងទៅលាសិក្ខាត្រឡប់ទៅវិញក៏នៅតែទំនុកបំរុងថ្វាយខ្លួនជាកូនសិស្សរបស់ព្រះពុទ្ធសាសនាមានពលិព្រតនៈត្រៃជាទីពឹងទីរលឹករហូតមកដល់ពេលនេះកាលបើបានបួសក្រោមសំណាក់ព្រះឧបជ្ឈានៅក្នុងវត្តក្តលនេះហើយក៏បានរៀបចំជាកម្មវិធីដោយសេចក្តីរំលឹកនឹកគុណដ៏ខ្ពង់ខ្ពស់ក្នុងថ្ងៃនេះមាននិមន្តមន្ត្រីសង្ឃព្រះចៅអធិការគ្រប់ទាំង27វត្តមកចូលរួមក្រោមអធិបតីភាពព្រះបិតាសង្ឃស្រុកព្រះបិតាសង្ឃខេត្តក្រុងបាត់ដំបងព្រមទាំងអធិបតីដ៏ខ្ពង់ខ្ពស់របស់អភិបាលរងខេត្តបាត់ដំបងនិងមន្ត្រីរាជការគ្រប់ក្រសួងគ្រប់ស្ថាប័នខ្ញុំបករណាអាត្មាភាពលើកឡើងហេតុផលប៉ុណ្ណេះក៏មានសេចក្តីជ្រះថ្លាជាពុនពេកបានមកដល់ទឹកដីនេះកន្លែងនេះកាលមុនអាត្មាធ្លាប់មកចូលរួមម្ដងតនឹងដាក់តាំងមេនបូជាព្រះគ្រូសុគ្រីតបច្ច័យអធិការសកុតកាលពីប្រហែលជា10ឆ្នាំមុន
អាត្មាមកចូលរួមដែរកំពុងតែបូជាប្ររពពិធីមេឃភ្លៀងមកកឹកទាំងអស់គ្នាទាំងអាយឧត្តមលោកជំទាវដែលមកចូលរួមគ្មានណារត់មួយអាត្មាឃើញគេមិនរត់ឈរហាលភ្លៀងទាំងអស់តែគ្នាទាំងអាយឧត្តមទាំងមេគុណទាំងអនុគុណនៅប្ររពពិធីហាលភ្លៀងទាំងអស់គ្នាអាត្មានៅចាំបានព្រោះកាលនោះបូជាប្រសពនៅកន្លែងនេះមានស្អាតណាស់កាលនោះអាត្មានៅវត្តកែវព្រោះណាឥឡូវបានមកដល់កន្លែងនេះឃើញក្រែទេចំញាក់សាច់នោះវោះមើលទៅតំបូលសាលាឯនោះដើរទេមកយោហើយងាយប្រទះក្រែកពុះហ្នឹងឯងប៉ុន្តែក្រែនេះប្រហែលជាប្រគុណម្ចាស់គេលើកតម្កើងតម្លើងលើនេះដើម្បីចម្រើនប្រជជនហើយបើសិនជាអាត្មាឡើងលើហ្នឹងបើគេស្រោចទឹកដែរប្រហែលជាឡើងប្រជជនដែរអញ្ចឹងទេញោមញាតជាពុទ្ធបរិស័ទខ្ញុំបករណានឹងចូលរួមក្នុងការសម្ដែងពធក្នុងទីនេះលើសលួសខុសទាស់ឆ្គាំឆ្គងរំលងបាត់បត់មិនប្រកបត្រង់ណាអក្ការសេចក្តីត្រង់នោះក៏សូមញោមញាតពុទ្ធបរិស័ទខន្តីបណៃអភ័យអត់ទោសសណ្ដោប្រោសប្រាននឹងបានថ្លាថ្លែងសម្ដែងប្រគេនជូនញាតសណ្ដាននឹងបានជាទីសណ្ដាប់តាមសមគួរដល់ពេលវេលាគ្រានេះឯងសូមប្រគេនពរនឹងសូមចម្រើនពរនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថុរតនតយសវន្តាមិសូមលើកហាត់ថាប្រណមបង្គំគោរពរំលឹកនឹកដល់គុណព្រះដ៏មានបុណ្យភគវន្តអរហន្តមនីសម្មាសម្ពុទ្ធបរមគ្រូព្រមទាំងគុណព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីដើម្បីនាំមកនៅសិរីសួស្តីសុភមង្គលវិបលសុខគ្រប់ប្រការមហាប្រសើរចូលកើតចូលកើនចម្រើនដល់ប្រគុណម្ចាស់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់មោះមីភ័យអសន្នអន់ក្រឧបទ្រពវិក្រៈភៀបការកណីទាំងឡាយទាំងពួងក៏ចូលវិនាសខ្ចាត់បាត់ខ្ចាយឆ្ងាយអំពីខន្ធសន្តាននៃពុទ្ធបរិស័ទចាប់តាំងពីពេលនេះតរៀងទៅអិតោបរង្គធម្មទេសនាំទេសេសាមិបតីអំពីបទនមស្ការនេះទៅនឹងត្រូវលើកឡើងនៅព្រះធម៌មកថ្លាថ្លែងសម្ដែងចែកជូនជាទីសណ្ដាប់ឥឡូវឃើញថាកម្មវិធីបុណ្យដែលបានឃើញនៅក្នុងសម្បត្តិនេះថាបុណ្យចម្រើនបច្ចុប្បន្នបើអញ្ចឹងទេអាត្មាភាពមិនអាចទៅលើកយកធម៌ដតីនៃផ្សេងទេសម្ដែងទៅតាមកម្មវិធីបុណ្យគឺបុណ្យចម្រើនបច្ចុប្បន្ននឹងជូនជាទីសណ្ដាប់ហើយបើសិនជាញាតិញោមសំញាតិញោមធ្លាប់ចេះធ្លាប់ដឹងទៅហើយក៏ដោយក៏មេត្តាស្ដាប់គោរពតែអានិសង្ឃក្នុងការគោរពធម៌ទៅចុះពីព្រោះថាបើធៀបជាមួយញាតិញោមសត្វតែធ្លាប់បួសធ្លាប់រៀនធ្លាប់សិក្សាធ្លាប់ស្ដាប់លោកទេសនាឲ្យរាប់ឥឡូវមើលធ្លាប់ស្ដាប់ប្រមាណអង្គហើយបំរាប់ផ្លេចបើអញ្ចឹងទេអាត្មានឹងកើតជំនាន់ក្រោយជាបច្ចុប្បន្នប្រឡោកទើបលូតលាស់ដោះដាលកើតកានឡើងថ្មីក្មេងវ័យខ្ចីសេចក្តីខ្លីបញ្ញាមិនទាន់ដឹងដល់យល់កិច្ចការងាររយៈជ្រៅដែលគេហៅថាចូលស្ទឹងតាមបត់ចូលស្រុកតាមប្រទេសម្លោះហើយចំណេះនឹងក៏វាតែកទូចស្ដួចស្ដើងប៉ាងរាងប៉ៃរៃវាសាក៏វាខ្ចីវ័យក៏វាក្មេងសម្លេងក៏វាមិនទាន់ល្អធោះអាចេះនឹងក៏មិនទាន់ល្អិតប៉ុន្តែចិត្តនឹងក៏វាមិនចង់ឲ្យល្អៀងឃ្លៀងឃ្លាតចាក់ប្រពុតក្តីការដែរចេតនានឹងថ្លាថ្លែងទាំងនោះប៉ុន្តែខ្លាចតែត្រូវតែខាងញោមប្រុសខុសខាងញោមស្រីត្រូវខាងយាយខុសខាងតាត្រូវខាងកាមេរ៉ាក្រែងខុសខាងមេក្រូបើអញ្ចឹងទេពុទ្ធបរិស័ទអភ័យទោសការលើកឡើងក្នុងថ្ងៃនេះសំដែងឲ្យឃើញអំពីកូនសិស្សមួយរូបដែលមានឧបការគុណរលឹកនឹកឃើញដល់គុណបំណាច់ជីវិតកំណើតកើតនៅលើដែនដីនៃមាតុភូមិកម្ពុជាមនុស្សយើងកាលបរស់រៀនមានជីវិតនៅហើយប្រព្រឹត្តជាប្រយោជន៍ជាសេចក្តីសុខមនុស្សបែបនេះរស់នៅមានន័យទេវតារមែងថែរក្សាឲ្យសុខឲ្យចម្រើនអញ្ចឹងពេលដែលគេបានសុខរស់រត់ទៅដល់ប្រទេសទី1ទី2ទី3ទៅហើយនៅតែមិនភ្លេចជាតិកំណើតនៅតែមិនភ្លេចកន្លែងដើមមាតុភូមិហ្នឹងមកពីមនុស្សហ្នឹងមាននិស័យបន់នៅក្នុងខ្លួនអញ្ចឹងឯតើបានជាគេចេះទៅរស់នៅសុខសบายរហូតសពថ្ងៃហើយដូចមនុស្សនោះផ្លិចជាតិផ្លិចកំណើតក៏ប្រហែលជាមិនអាចរស់រៀនមានជីវិតវែងឆ្ងាយទៅដែរអញ្ចឹងសំបីអ្នកចេះអ្នកដឹងតែម្នាក់ឬពីរអ្នកក៏អាចធ្វើឲ្យប
ពិភពលោកភ្លឺស្វាងបានដែរដោយតួអង្គព្រះពុទ្ធត្រាស់ទៅមកអង្គអញ្ចឹងយើងសម្គាល់ថាជាប្រទីបដ៏ធំបំភ្លឺលោកបានបុរាណាចារ្យគេពោលថាខែរះឆ្លងផ្លូវកូនកើតមុនឪពោលថាដើរលេងខែរះឆ្លងផ្លូវមានន័យថាវងតារារាប់រយពាន់ពេញមេឃាប៉ុន្តែมันអាចញ៉ាំងផ្លូវឲ្យភ្លឺស្វាងបានទេរីឯចន្ទ្រារះតែមួយដួងទេប៉ុន្តែមនុស្សអាចមើលផ្លូវឃើញយ៉ាងណាមានកូនមានចៅរាប់សិតឡូក៏ដោយប៉ុន្តែសិតតកូនមិនដឹងគុណមិនដឹងទោសមិនដឹងខុសមិនដឹងត្រូវมันអាចរុងរឿងរីកចម្រើនក្នុងក្រុមគ្រួសារបានទេលោកគ្រូមានកូនសិស្សរាប់រយអ្នកក៏ដោយក៏ប៉ុន្តែកូនសិស្សនោះអត់មានធម៌កតញ្ញូកូនសិស្សនោះមិនអាចដឹងខុសដឹងត្រូវក៏មិនអាចញ៉ាំងគ្រូឲ្យរុងរឿងបានដែរអញ្ចឹងបើមានតែម្នាក់ដែលអាចមានបញ្ញាចាក់ធ្លុះយល់ដឹងក្នុងគុណបានគេប្រៀបធៀបថាដូចបច្ច័ន្ទ្រារះតែម្ដងអាចបំភ្លឺបានអ្នកមានធម៌កតញ្ញូសំបីតែម្នាក់គត់ដឹកនាំគេទៅសួរដឹកនាំគេទៅនិព្វានបានច្រើនជាស្ដែងឧបាសកណាម្នាក់មានសទ្ធាដូចថ្ងៃនឹងអញ្ចឹងគាត់មានសទ្ធាមានកតញ្ញូតែម្នាក់គាត់ដល់គាត់មកធ្វើបុណ្យគាត់ប្រាប់ភ្ញៀវហៅបងប្អូនឃើញថាបានបងប្អូនមកសន្ធឹកមកចូលរួមហើយប្រាប់ភ្ញៀវពេញភូមិបានភ្ញៀវនឹងមកចូលរួមឃើញណាឃើញដឹកនាំគេពេញភូមិទៅឋានសួគ៌បានណាឃើញដឹកនាំគេពេញភូមិទៅនិព្វានបានណាឲ្យគេមកស្ដាប់ធម៌ឲ្យគេមកធ្វើបុណ្យតែនឹងហើយគេហៅថាខែរះឆ្លងផ្លូវកូនកើតមុនឪពតាដើរលេងនឹងមិនបាច់បកស្រាយច្រើនទេគ្រាន់តែថាអង្កាលពីសម័យឪអាឡៃតរុតក្របផ្លោងអាឡៃតរុតដោយសារទេវង្គវិដាអេសសងអង្គវិផ្លោងដាក់ចេតនាមនេះវិជ្ជប្រវិជ្ជរុតមិនសូវបានរៀនហើយអញ្ចឹងចំណេះចេះដឹងតិចតួចស្ដួចស្ដើងដល់ពេលសម័យកូននេះរៀនចេះដឹងជ្រៅជ្រះចេះតែហ្មងមកដល់ដាស់តឿនឪឪឯងទៅវត្តឪឯងធ្វើបុណ្យណាឪឯងចូលសមាទានសិលហើយចេះធ្វើបុណ្យនាំបងនាំប្អូនកូនចៅធ្វើណាអញ្ចឹងទេដោយសារតែមានកូនល្អទើបធ្វើឲ្យក្រុមគ្រួសារសង្គមគ្រួសារសង្គមជាតិរុងរឿងរីកចម្រើនបានប្រទេសជាតិក៏អញ្ចឹងដែរបើអ្នកដឹកនាំជាតិតែម្នាក់ពីរសត្វតអ្នកឆ្លាតអាចធ្វើឲ្យជាតិរុងរឿងបានប៉ុន្តែបើមនុស្សពេញមកប្រទេសសត្វតអ្នកអត់ចេះអត់ដឹងអត់យល់មិនអាចដឹកនាំប្រទេសរីកចម្រើនបានទេអាស្រ័យហេតុនេះហើយបានយើងនឹកឃើញថាគុណបំណាច់ដ៏ល្អប្រពៃណាស់ដែលប្រពុតត្រង់ត្រាស់សម្ដែងសរសើរពីអ្នកមានធម៌កតញ្ញូនឹកដល់គុណគ្រូគុណមាតាបិតាអស់លោកពុទ្ធបរិស័ទទាំងឡាយអាចរលឹកបានថាមាតាបិតាជាគ្រូដើមជាព្រះនៅលើផ្ទះរបស់កូនមែនហើយប៉ុន្តែបន្ទាប់ពីមាតាបិតាមកបុរាណគេថាលោកគ្រូនេះជាមាតាបិតាទី2គេប្រៀបធៀបថាយើងកើតត្បូងដូចសុតមន់កើតមកជាដុំពងសុតទេអានឹងម្ដាយយើងបកើតបានសុតទេឯលោកគ្រូនេះអ្នកវាយបំបែកសម្បកពងសុតនឹងបញ្ចេញយើងឲ្យចេញពីពងសុតនឹងអាចឃើញពលឺមេឃធំធេងប៉ុណ្ណាឃើញលំហធំធេងប៉ុណ្ណាអីចឹងបានជាវាមានប្រស្នាពីដើមមួយគេសួរថាបើគ្រូឲ្យនឹងម្ដាយលងទឹកតើយើងស្រង់មួយណាអាត្មាទាំងគេទាំងញោមមកឲ្យឆ្លោយផាំងហើយថាឆ្លោស្រង់ម្ដាយមុនណាស្រង់ម៉ែមុនហើយប៉ុន្តែចម្លោយដែលត្រឹមត្រូវបំផុតគេថាស្រង់លោកគ្រូមុនពេលព្រោះបើស្រង់ម៉ែជួនកាលម៉ែហ្នឹងគាត់ឆ្លក់ទឹកគាត់អាចស្លាប់ទៅហើយគាត់មិនអាចជួយគ្រូបានទេប៉ុន្តែពាក្យថាគ្រូមិនដឹងថាគាត់មានចំណេះប៉ុណ្ណាបើលោតែគ្រូចេះដល់ជប់ចេះដល់ប្រោះអានឹងស្រង់តែគ្រូមកហ្នឹងអាចខ្លួនឯងរុងរឿងរីកចម្រើនអាចជួយប្រោះដល់ម្ដាយសពបែបយ៉ាងទៅទៀតពាក្យថាគ្រូគ្រូវាคล้ายមកពីគ្រុនៃខ្លះថាមកពីអសរគុហើយនឹងអសររុបូកបញ្ចូលគ្នានៅសល់ស្រអ៊ូពីរផ្គុំគ្នាទៅជាសអ៊ូអានថាគ្រូបាលីថាមកពីគ្រុមានទម្ងន់ធ្ងន់គ្រូគ្រូនេះយើងលើពាក្យមួយនៅក្នុងភាសាបាលីគេហៅថាអាចារ្យឯយើងសពថ្ងៃនេះបើហៅថាអាចារ្យមែនគ្រូឯងមកតាណាដែលនាំគេសោធរនឹងតែហ្មងតាមពិតអាចារ្យអាចារ្យនឹងហើយដែលប្រែមកខ្មែរថាគ្រូអីពីដើមលឺលោកតាលោកតាចាស់ចាស់ហៅអាចារ្យអញ្ចឹងដែរហាអាចារ្យប៉ាងខាត់អាចារ្យខៀវជុំអីអញ្ចឹងលឺគេហៅអាចារ្យអាចារ្យអញ្ចឹងដែរប្រសងក៏ដោយពេលព្រោះគេហៅនឹងប្រែមកថាគ្រូប៉ុន្តែយើងសពថ្ងៃនេះទៅលឺហៅអាចារ្យប្រសក់បាត់ណា
តាមពិតទៅប្រសក់ក៏ដោយប្រសងក៏ដោយដូចជាលោកជាធម្មាចារ្យអញ្ចឹងធម្មៈបូកនឹងអាចារ្យជាធម្មាចារ្យពាក្យថាគ្រូគ្រូនឹងវាមាន3ឬក៏មាន4គេហៅថាឧទេសាចារ្យអានឹងគ្រូអ្នកបង្រៀនទូទៅទាំងអស់តាំងពីលេខតាំងពីគណិតវិជាក្បួននិពន្ធអសរសាសអសរសិលវិជាការសពបែបយ៉ាងអានឹងគេហៅថាគ្រូដែរឧទេសាចារ្យធម្មាចារ្យលោកអង្គណាដែលសំដែងធម៌ឬក៏លោកតាលោកយាយណាដែលបញ្យលធម៌ឲ្យយើងស្ដាប់សូម្បីតែមួយម៉ាត់មួយកហ្នឹងក៏គ្រូអស់មួយជីវិតដែរបព្វជាចារ្យលោកគ្រូណាដែលបំពោះឲ្យធម៌កេសាលោមានអ្នកខាយើងនោះដែលបំពោះយើងជាសាមណេរនោះអានឹងគេហៅថាលោកគ្រូយើងហើយយើងនឹងคลายទៅជាអន្តេវាសិកអន្តេវាសិកៈអន្តេវាសិករបស់លោកគ្រូនឹងគឺសិស្សរបស់លោកគ្រូនឹងអនុសាវនាចារអ្នកណាអ្នកសោតអ្នកសោតឲ្យយើងនឹងឡើងគេហៅថាលោកគ្រូសោតលោកគ្រូសោតនឹងបំពេញជាភិក្ខុឧបសម្បទានឹងគេហៅថាអនុសាវនាចារឧបជាឧបជាអ្នកកុយគុណរំពីមើលទោសកំហុសខុសឆ្គងតូចធំជួយប្រាយប្រាប់ព្រៀនបដៅយើងនឹងគេហៅថាឧបជាចាដែរបានជាវាមានឧបជាបូកនឹងអាចារចេញជាឧបជាយាចាដូចេះឧបជាយាចាអីចឹងឃើញថាគ្រូមាន3 4 5ប្រភេទច្រើនណាស់អ្នកណាដែលបង្រៀនយើងតែមួយម៉ាត់ចាត់ទុកថាគ្រូមួយជីវិតអ្នកណាបំពោះយើងតែមួយម៉ាត់ចាត់ទុកថាគ្រូមួយជីវិតអ្នកណាគោរពថ្វាយបង្គំគ្រូឈ្មោះថាថ្វាយបង្គំទិសខាងត្បូងបើទិសខាងកើតមេត្តាបីដាបើទិសខាងត្បូងគ្រូអាចារ្យបើទិសខាងលិចបុត្រភរិយាបើទិសខាងជើងមិត្តសម្លាញ់បើទិសខាងលើសាមណៈព្រាហ្មណ៍បើទិសខាងក្រោមគេឲ្យឈ្មោះថាទាសកម្មករហើយថ្វាយបង្គំទិសខាងត្បូងនឹងបើលោកនៅរស់រៀនមានជីវិតជូនបាយជូនទឹកជូននំជូនចំណីជូនត្រីជូនសាច់សពុតសាវអាស្បៃបច្ច័យលុយកាក់ប្រាក់កាសហើយបើប្រសងអញ្ចឹងទំនុកបំរុងជាចង្ហាន់វ៉ាន់ជន់ឬក៏រំលឹកគុណធ្វើបុណ្យដូចពេលហ្នឹងអញ្ចឹងដល់តែស្លាប់បាក់បែកចែកឋានទៅយើងក៏នាំគ្នាធ្វើជាបុណ្យឧទ្ទិសកុសលបញ្ជូនទៅទៀតណានាធ្វើបែបនេះគេហៅថានៅនឹងឯងថ្វាយបង្គំទិសខាងត្បូងជាកូនសិស្សដ៏ល្អរំលឹកនឹកដល់គុណគ្រូមិនងាយទេញោមឮលោកទេសនាភិកច្រើនតែពីគុណម៉ែគុណម៉ែឥឡូវយើងគិតពីគ្រូនោះមានគុណណាម៉េចតើគ្រូមានគុណណាម៉េចខ្លះចុះលោកបានមកបរៀនយើងផងមិនក៏លោកជាគ្រូយើងញាតិញោមដែលមកសមាទានសិលឯងថាដែរអីចុះលោកថាម៉េចខ្លះសីលេនសុកតੰយន្តិសីលេនភោកសੰបទាសីលេនពតੰយន្តិតាស្មាសីលੰវិសោធយេថាម៉េចថាបានឋានសួគ៌ក៏ព្រោះសិលបានភោគក៏សម្បត្តិក៏ព្រោះសិលទៅនិព្វានក៏ព្រោះសិលដែរបើអញ្ចឹងអ្នកទាំងអស់គ្នាអើយថែរក្សាសិលរបស់ខ្លួនឯងឲ្យស្អាតបរិសុទ្ធតែប៉ុណ្ណឹងទៅនឹងគ្រាន់តែលោកឲ្យអោវាទប៉ុណ្ណឹងគ្រូមួយជីវិតគ្រូពិតប្រាកដណាស់ហើយបើជាគ្រូរបស់យើងហើយអ្នកដែលរមិលគុណគ្រូអានឹងវិនិច្ឆ័យហើយហើយបើសិនជាអ្នកដឹងគុណគ្រូអានឹងរីកចម្រើនគុនគ្រូរងរឿងអាស្រ័យទៅលើមិត្តណែទៅលើកូនសិស្សកូនគុនអញ្ចឹងទៅដែររូបੰជីរតិមច្ចាណังនាមកោតੰអ្នកជីរតិគេថារូបរាងកាយតែងចាស់ក្រមគ្រាស្លាប់បាត់ទៅណាប៉ុន្តែរូបលោកគ្រូឧបជាមេត្តាបៃតានេះកតញ្ញូកតគុណរបស់លោកនៅរស់នេះអត់បាត់បងអន្តរាយទៅណាទេរូបគ្រូបាត់ទៅគេឈ្មោះគ្រូនៅនឹងសះទាំងឡាយដែលមានកតញ្ញូនឹងគ្រូបាត់ជាអាចឲ្យពុនរាយនៅលោកទាំង3អញ្ចឹងអត់រំលឹកគុណគ្រូអត់បានទេបើអ្នកចេះតបងចេះក្បាច់គុណចេះអីល្បុកកតោក្ពើហាខ្លាក្រាបទ្វា3ទ្វា8ទ្វា4ក្បីលាក់កូនកឡាបសក់ចិនចាក់សាបក្រាបជន់កកណោបាច់ការស្វាហែកដងខ្ចីអីយ៉ាងណាក៏ដោយឲ្យតែមុនចេញក្បាច់វាយគេរំលឹកគុណគ្រូសិនរហូតដល់សង្វៀនវាយផ្ដាល់សកលសរីនឹងគេត្រូវរំលឹកគុណគ្រូសិនដែរញោមមើលគាត់ដែរចង្ងេងចង្ងាងចង្ងេងចង្ងាងអាខ្លះឯណានាស្អីឯណាអ្នកវត្តកតុយនេះអីឯណាថ្វាយបង្គំគ្រូតាមបែបស្អីស្អីនោះអានឹងគេត្រូវរំលឹកអញ្ចឹងឯងអត់រំលឹកអត់បានទេអ្នកមុនអាគមអោមអាមប៉កែល្បីល្បីសាបទៅវិញដោយសារតែភ្លេចគុណគ្រូហើយតែភ្លេចគុណល្មិលគុណគ្រូសាបហើយលែងប៉កែហើយ
ឯចឹងឯតែមិនស្រួលទៅជាឈួតលបឡែគេហៅថាខុសគ្រូដើរដល់លបងយកដើរទាត់លបងទាត់ដើមឈើទៅបលែបកោទៅគេហៅថាអូខុសគ្រូបាត់ទៅហើយណាឯចឹងគ្រូនឹងសំខាន់ណាស់ត្រូវទៅរំលឹកគុណគ្រូហើយមិនឲ្យភ្លេចទេរៀនតែវិជ្ជាការផ្សេងផ្សេងគេថាបើណាណាភ្លេចគុណគ្រូរៀនលើកក្រោយឡើងចេះតែហ្មងចឹងបានគេឲ្យរំលឹកគុណគ្រូយើងសរសើរគុណលោកគ្រូបន្តិចទៅចុះចង់ដឹងថាតើលោកគ្រូនឹងមានឧបការៈគុណលើសិស្សរបៀបណាខ្លះទីជំនាន់ដើមក្រោយសម័យអង្គរមកខ្មែរបែកបាក់សម័យលង្វែកមកជាន់ទៀតគេយកកពីក្បួនច្បាប់អស់អីចឹងនៅសេះសល់តែសម័យនោះបាត់ដំបងយើងនៅក្រោមការត្រួតត្រាក្រោយលង្វែកមកទៀតនៅសម័យលោកម្ចាស់កានកាប់នោះកថាធនញញកថាធនឈុំមេតបប្រដិននេះនោះសម័យកកើតវត្តប្រឡាត់នេះពេលដែលបាក់បែកខ្ទេចខ្ទីបាត់កពីដេកាសាលារៀនហ្នឹងມັນយើងរៀនចេញពីវត្តអីចឹងហើយនាំគ្នាទៅរៀនចេញពីវត្តទៅរៀនចេញមកគេហៅថាអសណោមោពុទ្ធាយោសទ្ធំចេះតែទិញតាមគ្នាមកអីចឹងសួរមើលលោកយាយលោកតាចាស់ចាស់គាត់តន់ទៅរៀនចេញពីវត្តទាំងអស់គេចាត់ទុកប្រសងនឹងជាគ្រូសម្រាប់ជនជាតិខ្មែររហូតដល់សពថ្ងៃនេះកូនខ្មែរអនក្រភាពអនក្រជនមិនចេះអសអ្នកណាខ្លះអ្នកទទួលកំហុសមិនរដ្ឋាភិបាលទាំងអស់ទេប្រសងនឹងក៏រួមចំណែកទទួលកំហុសដែរឆានចង្ហាន់ប្រជាពលរដ្ឋនឹងត្រូវតែមានភារៈនេតិជួយបង្ហាត់បង្រៀនកូនប្រជាពលរដ្ឋដែរនឹងនៅក្នុងច្បាប់ចែងរួចស្រេចអស់ទៅហើយអញ្ចឹងបើកូនខ្មែរល្ងិតល្ងងប្រសងមានកំហុសដែរអត់ជួយបង្ហាត់បង្រៀនគ្នាហើយបើយើងគិតពីដើមមករៀនចេញពីវត្តញោមដើមមើលមកស្រុកខ្មែរសាលារៀនសិតតែនៅក្បែរវត្តទាំងអស់សាលាបឋមសិក្សា 99% ដូចជាសាលាបឋមសិក្សាវត្តកែវវត្តអីចឹងទៅញោមមើលក៏ដែរសាលាឯងវត្តនៅតែក្បែរគ្នាអញ្ចឹងទៅមកពីអីមកពីកាលពីវិស័យក្រសួងសិក្សាធិការយើងមិនទាន់កើតឡើងនឹងមិនទាន់រឹងប៉ឹងនៅឡើយនឹងការសិក្សាអប់រំចេញពីវត្តទៅវត្តអ្នកកសាងសាលាវត្តអ្នកបង្កើតគ្រូហើយដល់បែកបាក់ខូចខាតវត្តអ្នកកសាងអ្នកបង្ហាត់បង្រៀនចេញពីវត្តទាំងអស់អញ្ចឹងបានជាគេតែងទៅយកកូនមកផ្ញើនឹងលោកគ្រូគេថាប្រគេនណាប្រគេនទាំងអស់ຕົកតែភ្នែកហែងឆ្អឹងឯងសាច់ឲ្យទាំងអស់អាកូននោះលឺអញ្ចឹងអង្គុយញាក់សាច់បាយម៉ែឲ្យលោកវាយអញឲ្យខ្ទេចអស់ហើយຕົកក៏ឆ្អឹងឯងមើលទៅអានឹងប្រគេនអញ្ចឹងឲ្យយកមកបានជាទម្លាប់កូនខ្មែរយើងច្រើនតែបានបួសបានរៀនមិនតែខ្មែរទេណាញោមខ្មែរយើងអ្នកប្រាជ្ញចេញពីប្រសងប្រកែសម័យអង្គរអ្នកប្រាជ្ញជាង40អង្គជាង40អ្នកដែលចេញប្រភពពីពុទ្ធសាសនាបានធ្វើឲ្យសម័យនឹងរីកចម្រើនបង្កើតដល់សកលវិទ្យាល័យខ្មែរយើងគឺពូជអ្នកប្រែប្រត្រៃបៃដកចប់មុនគេលើពិភពលោកមានណាជាងខ្មែរទេខ្មែរប្រែចប់មុនគេឃើញទេអ្នកប្រាជ្ញចេញពីពុទ្ធសាសនាប្រទេសគេដូចជាសេរីលង្កាដូចឥណ្ឌាដូចបារាំងគេកាន់សាសនាដែរគេឆ្ងល់ជាប្រទេសនឹងនៅឯណាមើលក្នុងផែនទីមិនឃើញផងឯងក៏ប្រកែមហ៊ានប្រែប្រត្រៃបែកដកជាប់មុនគេដាក់ភាសាជាតិផងភាសាបាលីផងយកទៅផ្ទៀងមើលគ្រាន់តែឃើញអស់ចាបារាំងមួយនោះសុំធ្វើប៉ុនឆ្លងមុនគេទំបោះពុំបានមកក្បាលធ្វើប៉ុនឆ្លងមុនគេធ្វើតែរួចហើយយកទៅដាក់នៅក្រុងប៉ារីសកូពីដាក់ពេញពិភពលោកខ្មែរប្រកែប៉ុណ្ណឹងហើយខ្មែរយើងប្រែប្រត្រៃបែកដកជាភាសាចិនឲ្យចិនទៅទៀតណាខ្មែរយើងពូជអ្នកសាងអង្គរវត្តប្រទេសគេជុំវិញល្បីល្បីយើងទៅរកមើលគ្មានពីណាចេះធ្វើអង្គរវត្តឯងមានតែខ្មែរទេហើយខ្មែរយើងទៅរៀនពីប្រទេសណាមកខ្មែរមានឧត្តមគតិខ្មែរខ្ពង់ខ្ពស់ណាស់អីចឹងយើងគិតមើលចុះផ្សេងពីខ្មែរយើងមើលជប៉ុនចប់សង្គ្រាមលោកលើកទី2ខ្ទេចអស់ស្លាប់បាត់បង់អ្នកប្រាជ្ញអស់ជប៉ុនប្រមូលក្មេងយកមកដាក់វត្តរៀនចេញពីវត្តណាញោមរៀនចេញពីវត្តលោកខំបង្ហាត់ខំបង្រៀនរហូតជប៉ុនរីកចម្រើនឡើងទៅជាប្រទេសនៅក្នុងតំបន់អាស៊ីនេះខ្លាំងខាងបច្ចេកវិទ្យាម៉ាស៊ីនក៏ដោយគ្រឿងអេឡិចត្រូនិកក៏ដោយបើថាចេញមកពីជប៉ុនតានីរមកសំណង់ក៏ដោយផ្លូវអីក៏ដោយញោមក៏ដែរក៏ប្រភពចេញមកពីវត្តដែរអញ្ចឹងវត្តនឹងអ្នកណាជើងតសឯងគាត់តែអ្នកបង្រៀនសាលាឯអ្នកបង្រៀនឬក៏ពហិអ្នកបង្រៀនប្រកបជាលោកគ្រូហើយអញ្ចឹងលោកគ្រូនឹងអ្នកណាទៅថាប្រសងណាមកប្រសងអងណាបើមេមិនចាត់ចែងកូនចៅក៏មិនហ៊ានដែរប្រកបជាមេសក្ដិចាអធិការវត្តនឹងហ៎ឥឡូវរកគ្រូឃើញរកគ្រូដើមរបស់យើងឃើញហើយនៅនឹងប្រសងលោកមានតួនាទីអប់រំដល់កូនចៅខ្មែរតស៊ូលំបាកញោមខំណាស់តួនាទីរបស់លោកគេហៅថាសុវិនេតាំងវិនេតិ
ទាំងហាត់ពង្រៀនឲ្យមានចរិយាល្អគ្រាន់តែយកកូនមកផ្ញើមកលោកនាំបង្ហាត់នាំពង្រៀនល្អតាំងពីពាក្យសម្ដីកាយវិការអោនលំទោនញោមណាសុគីហាងគីហាបែនតេវិជាណាល្អល្អបង្ហាត់ពង្រៀនណាតាំងពីណោមោពុទ្ធាយោសុទ្ធំញោមមើលក្នុងសត្រាដូចជាសបិនកុមារអីយកកូនគេមកបង្ហាត់ពង្រៀនតលចេះតលតដឹងអាចជាចំអឹងជាចំហរឹងមាំនៃប្រទេសជាតិបានហើយបានបច្ចេកទៅឲ្យធ្វើការងារអញ្ចឹងលោកខំតស៊ូជួយសពបែបសពយ៉ាងទាំងអស់ហាសាពេតមុតាំងសមុខាយៈលោកបង្ហាត់ពង្រៀនទាំងអស់វិជាដែលលោកចេះអត់មានលក្ខទេបង្ហាត់បង្រៀនឲ្យតែចេះដឹងអីតែងតែបង្ហាត់តែងតែចង់ផ្ដើមបង្រៀនណែនាំឲ្យសិស្សចេះយល់ដឹងដូចលោកដែរមិនមានគំនិតលាក់បំពួនអីទេទិសាសុម៉ាត់ម៉ាត់តាទិសាសុប្រតានង្ករោនតេណានានិយាយដើមកូនសិស្សនៅគ្រប់កន្លែងណាអីអត់ទេណាញោមណាអត់ទេហើយមិនតែប៉ុណ្ណឹងទេលោកថែមទាំងមតាមច្ចេសុបរិយេតេនតេនៅកណ្ដាលចំណោមចំណោមគេតែងតែអួតពិសេសប៉ុន្តែនៅមុខអត់អួតទេគេថាពាកម្ដាយពាកគ្រូមានប្រៃមានជូរកំរពីរស់ជួនទីឲ្យទៀបជួនទីឲ្យខ្ពស់បើទីឲ្យសាក់យោទីចុះកំខឹងឡើងមុខចឹងច្រើនហ្នឹងឯងវាកំជិលគេគ្មានណាឲ្យកូននោះទេអឺលោកឯងនេះខ្ជិលហ៎ហើយប្រាប់កូនសោះហាកំជិលដូចឯងនេះមានណាគេឲ្យចៅឯនេះមានណាគេឲ្យកូននេះចេះតែបង្អាប់ចឹងហើយមិនកើតទេប៉ិនតែសាក់នៅចំណោមចំណោមលោកធំលោកតូចអីកូនសោះអាត្មាហ្នឹងប្រកែណាឆ្លាតចឹងហ៎ទឹកទៅអង្គុយចិត្តឆ្ងាយអីលើគេនិយាយដើមពិសេសអត់បានទេរមសៀវបាយមកការពៀភ្លាមនិយាយអីអត់បានទេអូលោកតាគេនិយាយខុសថាលោកនឹងអត់សូវគោរពគ្រូទេលោកឯងទៅលេងមុនអត់មានទឹកតែគ្រូដោះសាផ្លិតថ្ងៃនោះវាឈឺនោះអានឹងវាដាល់ឃើញខ្វាយផងអានឹងវាឈឺការពៀគ្រប់ទីកន្លែងទាំងអស់អញ្ចឹងហើយលោកមានធម៌សំខាន់របស់លោកពិសេសដែលលើសពីអ្នកដទៃគេមិនឃើញញោមគេហៅថាម៉េចទី1ពេយោគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ត្រង់ណាលោកមានធម៌7យ៉ាងខ្ញុំណាពិសេសជាងអ្នកដតីពេយោគួរឲ្យស្រឡាញ់គួរឲ្យស្រឡាញ់ត្រង់តាណាត្រង់តាណេះយើងណាមានកូនផ្ទាល់ខ្លួនរបស់យើងនេះ2 3 4 5នេះកើតពីសាច់យើងផ្ទាល់ហើយល្អអាម៉េចខ្លះអាត្មាលឺតែញយយាយយាយអើយប្របាណាតិគុណហើយលើប្រលប់មិនតាន់នេះទៅបាត់ទេអាខ្លះប្រហោះកង់អាខ្លះប្រហោះម៉ូតូខ្លាចតែមានរឿងឯកណាប្របាណានិយាយពីមួយទៅមួយនិយាយស្ដាប់សោះណោកូនខ្លួនឯងផងឯងនិយាយមិនស្ដាប់ទឹកភ្នែកឲ្យចូលតម្រំលោកគ្រូមិនមែនកូនលោកមិនមែនការពិសាចលោកផងឲ្យលោកខំអោសទាញខំលួងខំណែនាំប្របាក់ប្រប៉ុណ្ណាក្នុងសមន្តបាសាធិការអធកថាព្រះវិន័យលោកថាមកដបងដោះក្អែលឲ្យទៀតនោះលួងសិតតបខាអើឲ្យដោះក្អែលឲ្យធ្វើម៉េចឲ្យតកូនសិស្សស្រឡាញ់ដើម្បីអប់រំលួងកូនគេអញ្ចឹងកន្លែងវត្តនឹងកន្លែងទទួលភារៈទាំងអស់គួរឲ្យស្រឡាញ់ណាកាលពីមុនអាត្មាលើគិរិះគុណលោកអើលោកអីមកទេសនាអីសិតទៅរឿងអេតរឿងអីលោកអីនិយាយចឹងចឹងនិយាយធម៌មិនទេមិននិយាយរឿងអេតបានតែប្រហែលថ្ងៃកូនកើតអេតចុះឡើងចុះឡើងគេលះបងចោលមកដេកនឹងវត្តលោកឲ្យបាយហូបអដែលវាអីចេះជួយលោកឲ្យជួយផងលោកឲ្យជួយផងអាត្មាជួយហើយទៅទេសនាប្រាប់ប្តីឲ្យអាត្មាទៀតលោកអីទេសរឿងអេតឥឡូវអេតខ្លួនឯងវាអីចឹងអាចង្ហាយចង្ហាយប្រគល់មកវត្តអីអោះគេថាអានេះជ្រូកកាចាត5ឆ្កែកញ្ចក់6គេមកចិញ្ចឹមឯងចង្រៃអើចឹងទៅវត្តដាក់វត្តក្តុលលោកប្រមូលឲ្យទាំងអស់អាចង្រៃប៉ុណ្ណាយកមកមានខ្លះទៀតឈឺច្រើនលោកទៅបិណ្ឌបាត់ដឹកគុណមកផ្ញើជំងឺទៅវត្តផងលោកយកមកទៀតតែចេះឲ្យដល់ឡាពេលដល់បន្ទុកអាកូនណានិយាយស្ដាប់ប្របាពេកហែងនិយាយស្ដាប់ឯងយកឯងទៅវត្តហ្មងឲ្យលោកលុតឯងម្ដងយកមកប្រគេនលោកឲ្យលោកលុតគេហ្នឹងទៅអាកូនគេនិយាយលែងបានកែលែងបានហើយបានគេយកមកប្រគេនលោកវាមានអញ្ចឹងទៅទៀតហាហើយមិនតែប៉ុណ្ណោះទេកូនខ្លះទៅជាវិកលចរិតខ្វាក់ខ្វាន់ខ្វងថ្លង់កកែលែងបាននៅផ្ទះក៏គ្មានការងារអីរីចម្រិតដេញឲ្យមកនៅវត្តលោកជួយឲ្យទាំងអស់អ្នកធ្វើដំណើរដាច់ផ្លូវដាច់សង្វែងកន្លែងណាមកឲ្យសម្រានឲ្យបាយហូបទៀតឲ្យមុងឲ្យកទេលខ្នើយទៀតតែស្រួលស្រួលទៅវិញដោយស្បែកជើងលោកទៅបាត់ទៀតផងមិនដឹងទេអញ្ចឹងលោកជួយទាំងអស់អញ្ចឹងបានថាគួរឲ្យស្រឡាញ់មួយហើយគ្រូលោកមានចិត្តធ្ងន់ធ្ងន់ត្រង់ថាជួនកាលយើងអប់រំកូនគេងាយណាប្រហែលម៉ែគេមិនគេតមាត់ប្រប៉ែឯងមិនឪគេផងរឿងអីនិយាយតែមិនស្រួលប៉ែមកវិញឥឡូវបើលោកឯងប្រកាយចឹងលោកឯងមានជាងម៉ែខ្ញុំទេប៉ែមកឥឡូវគេថាកូនចេះកូនគេរៀនប្រកាយគេថាមកពីពូជគេប្រកាយដល់ឡកូនគេរៀនមិនចេះរៀនរៀងអន់គេថាមកពីលោកគ្រូនឹងមិនបង្ហាត់មកពីលោកគ្រូនឹងបរិញ្ញាបត្រដល់បានកូនអញរៀនមិនចេះដល់ឡកូនគេគ្រូខំបង្ហាត់បង្រៀនចេះដឹងគេថាសើពូជគេឯណោះវិញលោកគ្រូឯនេះគ្មានគុណអីមិនតិចអត់ធ្មត់ទេគេថាមិនថាទៅលោកគ្រូសង្ឃៃលួងសះតា
អាត្មាលោបមើលធ្លាប់រៀនសូត្រដែរដឹងដែរទៅបរៀនជួងកាត់ហ៊ានស្ដីឲ្យសិស្សធ្ងន់នេះខ្លាចចេញទៅវាស្កាត់វាយតាមផ្លូវអញ្ចឹងចេះតែលួងលួងទៅកូនគេអ្នកធំយើងឯងអញ្ចឹងមើលអញ្ចឹងនឹងឲ្យគេថាលោកមានចិត្តធ្ងន់ណាស់គ្រូខ្ញុំណាហើយមួយទៀតភាវៈនយោគួរឲ្យសរសើរមនុស្សដែលយើងគួរឲ្យសរសើរគឺលោកគ្រូយើងហ្នឹងហើយតស៊ូលំបាកណាស់ណាមួយអារឿងរងកររបាយចិញ្ចឹមឆ្នាំងណាមួយក្រុមគ្រួសារណាមួយគិតខ្វល់ខ្វាយចង់ឲ្យសិស្សចេះសិស្សដឹងស្រាវជ្រាវខ្លួនឯងផងបរៀនដល់សិស្សផងសម័យរដ្ឋកម្ពុជាគេថាអនុវត្តទៅតាមអ្នកតេះអ្នកចេះអ្នកចេះច្រើនបរៀនអ្នកចេះតិចអ្នកចេះតិចបរៀនអ្នកមិនទាន់ចេះសោះចែករំលែកចំណេះដឹងគ្នាណាខ្ញុំណាអានឹងទី4ភាវៈនយោគួរឲ្យសរសើរឯចំណែកខាងទី5គេហៅថាវត្តាលោកប៉កែពូលពាកលោកអត់ធ្មត់ទៅនឹងពាក្យហើយមានពាក្យអប់រំល្អពោលពាក្យពីរោះគួរជាទីស្រឡាញ់ចេះប្រកបទៅដោយអត្តន័យដែលក្នុងមួយទៀតនោះគេហៅថាកម្មភីរង្គកតង្កតាជ្រៅណាស់ពាក្យលោកមានន័យជ្រៅណាស់ស្រឡាញ់អណិតអាសូរហើយធ្វើឲ្យកូនហ្នឹងធ្វើឲ្យកូនសិស្សហ្នឹងកុំឲ្យឆ្លោះគ្នាទៀតអញ្ចឹងបានជាចូលឆ្នាំថ្មីថ្មីឆ្ងល់ក្បាលក្បលមហាព្រំកាត់ហើយយកទៅដាក់ក្នុងសមុទ្រអត់បានដាក់ក្នុងព្រៃអត់បានដាក់លើដីអត់បានខ្លាចឆេះទឹកឆេះដីរីងសមុទ្រហើយក្បាលហ្នឹងវាមានជាតិអីក៏ប៉កែម្លេះដាក់ទៅរីងសមុទ្រដាក់ទៅវាឆេះព្រៃថាជានិមិត្តរូបមិនចេះទេលោកជាអ្នកធំក្នុងការគោរពក្នុងការដឹកនាំបើដាក់ទៅត្បូងលំអៀងត្បូងហើយបើដាក់មកខាងជើងលំអៀងខាងជើងហើយអញ្ចឹងមិនដាក់ទៅទិសណាមួយទេដាក់ប្រឡោះកដាលឈរជាកដាលមិនឲ្យមានអកតេធរគឺមិនលំអៀងយ៉ាងណាមិញលោកគ្រូយើងអញ្ចឹងចង់ឲ្យសិស្សចេះចង់ឲ្យសិស្សដឹងទាំងអស់គ្នាហើយកុំឲ្យឆ្លោះគ្នាបានគេថាឲ្យចេះកូនសិស្សហ្នឹងកូនសិស្សលោកគ្រូខ្លះកូនសិស្សយកទឹកតែមកឆុងឲ្យទៅលោកគ្រូដាក់អសភៅធននៅក្បែរហ្នឹងមានបល័យប៉កែតណាទៅលោកខ្ទាស់ជើងធូបទុកទៅតែហ្នឹងណាលោកមិនមែនប្រាប់ថាឲ្យណែឯងយករៀនទេប៉ុន្តែបើប្រាប់ទៅតើកាលណាសិស្សនឹងរៀនចេះដឹងទៅទៅអួតទៅអញលោកគ្រូឲ្យអាសិស្សដតីថាចុះលោកគ្រូមិនក៏មកអញផងអញ្ចឹងលោកគ្រូលំអៀងវានាំឆ្លោះគ្នាបើអញ្ចឹងបើកាលណាគេរៀនចេះដឹងខ្លួនគេអានឹងគេលួចរៀនខ្លួនគេលោកគ្រូចេះតែដាក់ខ្ទាស់ចោលអញ្ចឹងហើយបើសិស្សណាឆ្លាតឃើញតែដាក់ខ្ទាស់នៅតែណាបើកមើលតំណងប្រកបជាចំកន្លែងសំខាន់ណាប៉ុន្តែសិស្សពីដើមគ្រាន់សិស្សឥឡូវដាក់ខ្ទាស់ពីថ្ងៃមិនទាន់បើកផងសិស្សពីដើមទឹកតែគេថាតែចាស់តែលោកនេនតែខ្ចីតែលោកនេនអាត្មាជាឆ្ងល់អាម៉េចតែចាស់តែលោកនេនគេថាលោកនេនគ្មានទ្រព្យសម្បត្តិទេពីដើមឆុងតែប្រគិនលោកគ្រូទៅថ្ងៃហ្នឹងក្តាប់បានប្រមាណដាក់ប៉ុណ្ណឹងថ្ងៃនេះក្តាប់បានរៀងច្រើនតែរៀងចាស់បន្តិចទៅឆុងខ្លួនឯងដែរដល់ថ្ងៃនេះក្តាប់បានតិចឆុងតិចអញ្ចឹងដែរអីចឹងញោមញាតលោកឲ្យចំណេះឲ្យមិនឲ្យមានទំនាស់នឹងគ្នាទៀតហើយលោកមានន័យជ្រៅពោលពាក្យជាទីស្រឡាញ់ឲ្យសិស្សចេះគិតឧបមាថាអស់ទឹកតែអញ្ចឹងទៅកម្មភីរង្គកតង្កតាជ្រឹងទៅដោយអត់លោកថាម៉េចលោកថាអានាងឯងមើលកំសៀវនេះធ្លុះគូតយកទៅមើលមើលអាកូនសិស្សនំដឹងយកទៅប្រចាំថ្ងៃមើលគ្មានធ្លុះទេលោកប៉ាយកមកប្រគិនវិញអដែលតាមពិតប្រាប់ថាកំសៀវនឹងវាអត់មានទឹកហើយដល់អាសិស្សវាយល់ឆ្លាតទៅវាដឹងថ្ងៃក្រោយស្ដាប់ពាក្យលោកមួយម៉ាត់ម៉ាត់យកមកគិតដល់គិតយល់ដឹងហោកំសៀវអត់ទឹកហើយអញ្ចឹងជួនកាលឃើញអាដេញសបុកពីងពីងតាមអញ្ចឹងគាត់ច្រើនលោកតាសួរហើយគេធ្វើបន់អីគេក៏គេចងបារម្ភមិនច្រើនម្ល៉េះអាកូនសិស្សនឹកឃើញអូសបុកពីងពីងទៅបោសបុកពីងពីងអញ្ចឹងទៅហើយមានចេះយល់ណាអាហ្នឹងគេហៅថាលោកមានសម្ដីវោហាអប់រំឲ្យសិស្សចេះឲ្យសិស្សដឹងជួនកាលទៅកំហុសតិចតួចទេប៉ុន្តែលោកចង់កុំឲ្យមានកើតលោកសុចិត្តធ្វើខ្លួនឯងប្រើកូនសិស្ស2ម៉ាត់3ម៉ាត់ប្រើមិនបានមិនខ្ចីប្រើធ្វើខ្លួនឯងដល់អញ្ចឹងសិស្សសង្វេគអូមកកើតទេតដាំលោកគ្រូធ្វើថ្ងៃក្រោយកុំឲ្យលោកប្រើដល់3ម៉ាត់តែប្រើមិនបានលោកលែងប្រើឥឡូវហាហើយមួយទៀតណូអដ្ឋានេនយោចេតិចេះអីបង្រៀនអីតែងតែប្រកបផ្សំឲ្យសិស្សនឹងចេះឲ្យសិស្សនឹងយល់ដឹងទៅតាមគំនិតរបស់ខ្លួនចង់ឲ្យសិស្សចេះដឹងចង់ឲ្យសិស្សទលំទលាយណាស់ខ្ញុំគិតមើលមិនមែនកូនសាច់បកើតទេប៉ុន្តែលោកខំយ៉ាងហ្នឹងអីចឹងបានវាមានរឿងពពុទ្ធិសាស្ត្រដែលស្រឡាញ់សិស្សណាស់ពពុទ្ធិសាស្ត្រជាតិមួយនោះបួសជាតបោះរួចស្រឡាញ់សិស្សអើយស្រឡាញ់ដល់តបោះបានកូនសិស្សច្រើនចឹងទៅស្ដាច់នោះជ្រះថ្លាជាមួយតបោះហ្នឹងអនិមន្តពពុទ្ធិសាស្ត្រឲ្យមកចាំភាសានៅក្បែរសួនក្បែរវាំងហិចកូនសិស្សនោះមិនសូវចេះនៅតែហ្នឹងរត់ចេញអស់ទៅមួយម្ដងមួយម្ដងអស់ទៅនៅតែពពុទ្ធិសាស្ត្រម្ដងឯងជាប់ពាក្យជាមួយស្ដាច់ដល់តនឹកសោះពេកនឹករាល់ថ្ងៃឈឺធ្ងន់ហ្មងឈូឈូឈូប៉ែតមកវាំងមើលអត់ជាសោះប៉ែតណាក៏មើលជាប៉ែតណាក៏មើលជាពពុទ្ធិសាស្ត្រប្រាប់ស្ដាច់ថា
ខ្ញុំអាត្មាខ្ញុំនឹងអត់មានជំងឺអីធំទេវានឹកសោះឲ្យតែជួបសះទៅជាវិញហើយស្ដេចនោះមិនទាន់ជឿសោះឲ្យពេទ្យរាជពេទ្យល្បីល្បីទៅមើលនៅកម្ពុជាទៀតឥឡូវសាកល្បងតាមឥឡូវឲ្យតែជួបសះមកដាក់ឲ្យរាជបរោះសែងទៅជួបដល់កូនចៅសះគុណលោកស្រាប់តែមកតែមកថ្វាយអង្គមួយលោកគ្រូសុខសบายទេអូលោកគ្រូសុខសบายទេខ្លះច្បាច់ជើងខ្លះច្បាច់ដៃតែមួយថ្ងៃនឹងជាតែម្ដងខ្ញុំមើលគេនឹងវាមានរឿងអញ្ចឹងបានគេថាគ្រូតែងតែនឹកដល់សះអញ្ចឹងខ្លាចតែសះទេមិននឹកដល់គ្រូបានតែប្រងាត់ទៅរៀនយូរយូរចេញផុតទៅពីនេះទៅដើរជួបគ្នាមិនស្រួលមិនដោះមួកផងមិនស្រួលពើងទ្រូងដាក់ទៀតបើជិះម៉ូតូឯងជិះបុកផ្ងាក្រោយទៀតនោះអញ្ចឹងប៉ុន្តែលោកគ្រូមិនថាអីទេហើយពីដើមសឹកទៅក៏ដោយនៅតែជួយភួរស្រែឲ្យលោកគ្រូទៀតណាអញ្ចឹងបានជាពីដើមគេរៀនមុនគុំអីប៉កែណាគេនៅកាន់តំណមជាប់ឥឡូវនិយាយពីពាក្យគ្រូវិញអ្នកណាគោរពពាក្យគ្រូនឹងរីកចម្រើនធ្វើតាមគ្រូនឹងរីកចម្រើនប៉ុន្តែកុំធ្វើតាមខុសវាមានអ្នកធ្វើខុសអីចេះលោកគ្រូបាទធ្លុះនឹងលោកគ្រូសបអលឹកលោកគ្រូបាទធ្លុះនឹងពីដើមបាទលោកនឹងធ្លុះដល់តែលោកឆានហើយលោកលើកបាទនឹងប្រចាំងមើលពលឺថ្ងៃមួយវាធ្លុះប៉ុណ្ណាហើយចេះតែលើកមើលចឹងរាល់ថ្ងៃដល់តែលោកសកុតបាទទៅឡើងកូនសេះម្ងធ្វើសក្រិចកូនសេះនោះអត់បានចេះដឹងវិន័យអីទេនឹកថាអើតែសក្រិចគេលើកបាទអញ្ចឹងមើលក្រោយតែឆានហើយគេលើកលោកឆានហើយលើកមើលរាល់ថ្ងៃចឹងដែរប៉ុន្តែបាទលោកអត់ធ្លុះទេមកពីលោកមុនលើកចឹងដែរបានលោកលើកតាមទៅហើយចេះអញ្ចឹងបានអាគ្រូដឹកសេះគ្រូបាក់ជើងសេះទៅធ្វើបាក់ជើងតាមខ្ញុំណាគ្រូបង្រៀនសេះនោះហើយលោកគ្រូសបអលឹកនឹងលោកម្អងនោះកើតប្រកាំងចេះតែឈឺប្រកែព្រោះកើតប្រកាំងនឹងក្តៅឡើងប្រកាច់ហើយអតិពលគឺឈឺប្រកែដល់តែលោកក្តៅប្រកែបានអាសបអលឹកនឹងអលឹកទុំលោកខ្វៀលយកសាច់ឆានអស់ទៅនៅអាសបតិចតិចយកមកពាក់លើប្រកែហើយអវិទ្យាដល់តែលោកសកុតទៅឡើងមកអង្គធ្វើសក្រិចតយកលំនាំតាមផ្លែតឲ្យតែបានអលឹកខ្វៀលឆានឯអស់យកមកពាក់គេដែរតែគេពាក់មុនគេកើតប្រកាំងឯងឥឡូវគ្មានកើតប្រកាំងអីទេពាក់ប្រកែគេដែរអីស្មានសក្រិចគេតែងទៅពាក់អញ្ចឹងអាហ្នឹងគេហៅថាយកលំនាំតាមខុសដូចជាឧបមយិកាល្ងិតល្ងងខ្លៅហើយកាលពីសង្គេយនីទី2ព្រះអរហន្តទាំងឡាយប្រាប់ហើយកັບបច្ចេកັບបតិអចិន្នកបោកុំឲ្យចេះតែធ្វើតាមលំនាំគ្រូទាំងខុសនោះហើយឬពិចារណារហេតុរផលកុំឲ្យអាងថាបុរាណខ្លះខុសដែរពីព្រោះកាលពីបែកសម័យលង្វែកទៅរៀនតាមវត្តរៀងខ្លួនយល់ខុសគ្នាបកកើតជាកពីខុសគ្នាខ្លះចឹងទៅឥឡូវបើយើងនិយាយពីពាក្យត្រឹមត្រូវហើយយើងមិនធ្វើតាមនឹងវិន័យណាញោមអាត្មាចំណាំមើលអ្នកដែលរមិលគុណគ្រូវិន័យហ្នឹងញោមមួយម៉ាត់ក៏ដោយពីរម៉ាត់ក៏ដោយនៅពីមុននោះរឿងពពោតិសัตว์ចេះធ្វើស្វាយអាស្វាយហ្នឹងធ្វើដាក់ថ្នាំដាក់ប្រកាត់ពូជយ៉ាងម៉េចទៅផ្លែអដូវណាក៏ផ្លែដែរឃើញគេបានលក់ស្វាយបានលុយរហូតអញ្ចឹងចាំម្ដាយបរោះម្នាក់នោះមកសុំរៀនដែរពពោតិសัตว์នឹកថាងឲ្យវារៀនមិនកើតទេអាគាត់នេះល្មិលគុណណាចេះទៅមិននឹកនាដល់គុណឯងសោះបើអញ្ចឹងកុំឲ្យវារៀនដល់តែមិនឲ្យរៀនឯនេះអំបោពេកទៅសុំម៉ែសុំឪឲ្យជួយអំបោផងចង់រៀនណាដល់ទៅម៉ែឪក៏មកជួយអំបោមែនកូនអើយកូនពង្រៀនគេផងទៅកូនថាដល់តែម៉ែឪជួយអំបោទៅហើយក៏ពង្រៀនបានតែចេះដឹងធ្វើស្វាយនឹងពិតប្រកបចេញទៅល្មិលគុណគ្រូហ្មងខ្លាចអង់ទៅដល់ស្រុកគេទៅធ្វើស្វាយលក់គេសួរថាណាឯងចេះពីណាមកមិនហ៊ានប្រាប់ថាចេះពីលោកគ្រូនឹងណូរៀនពីកតៈតិលានោះមកខ្ញុំចេះពីកតៈតិលានោះមកណែវាខ្លាចអន់បើប្រាប់ថាឯងរៀនពីគ្រូនឹងទៅអន់ដោយលោកតាមួយចំនួនអញ្ចឹងគាត់រៀនពីលោកអង្គនេះឬរៀនពីតានោះប៉ុន្តែដល់ពេលគាត់ចេះគាត់ថាគាត់ចេះពីនេះពីនោះមកគាត់មិនហ៊ានថាចេះពីតានឹងមកទេខ្លាចអន់អញ្ចឹងណាហើយដល់ឯងចឹងមានឯណាមុនអាគុំចេះធ្វើស្វាយនឹងសាបទៅសាបទៅរហូតក្រលហេមលហាមតោកយ៉ាងលំបាកវេទនាតលទៅស្លាប់ញោមមើលឃើញណាអត់រីចម្រើនសោះរមិលគុណគ្រូពពុទ្ធិសัตว์រំលឹកមួយទៀតកើតជាអ្នកដេញចបៃដេញចបៃបានលុយមកចាំម្ដាយឪពុកចាស់ចាស់ឃើញដេញចបៃច្រៀងព្រោះចឹងបរោះម្នាក់ទៅសុំរៀនទៀតហើយសុំរៀនដេញចបៃដែរដល់ពពុទ្ធិសัตว์មើលចរិតទៅមិនកើតទៅមកតែបរៀនវាចេះដឹងប្រកបជាវារំលឹកគុណឯងមិនបាច់បរៀនទេអីចឹងជាសុំតវ៉ាទៅអង្វរដល់ម្ដាយឲ្យម្ដាយឪពុកជួយម្ដាយឪពុកមកអង្វរទៀតកូនអើយជួយបរៀនគេទៅកូនបានតែបរៀនចេះដេញស្មើនឹងលោកគ្រូមិនត្រឹមតែប៉ុណ្្នឹងទេលោកគ្រូរកការងារឲ្យធ្វើទៀតឲ្យទៅធ្វើការក្នុងវាំងអីនេះកំណត់លោកកើតឡើងញោមអង្ការមិនទាន់មានលុយដូចគេថាអង្ការក្តៅរវែកដល់តែជាលោកងដៃ
កាមតនមានលុយមានកាក់គ្រប់គ្រាន់ចេះគោរពអ្នកបណោបគ្រូដល់បានរៀងលុយគ្រាន់តិចបាត់រៀងមើងងាយគ្រូថ្ងៃមួយទៅសុំស្ដាច់សុំតម្លើងប្រាក់ខែស្មើលោកគ្រូមកចេះប្រហែលឲ្យគ្នាទេស្ដាច់ថាវាមិនដែលណ៎ឯងសោះវាមិនដែលចេះដូចគ្រូអញ្ចឹងបានជាគ្រូក្បាច់គុណគេជ្រើសលាក់មកក្បាច់មកក្បាច់ទុកគេមិនបរៀនឲ្យអស់ទេពីព្រោះសិស្សខ្លះល្មើលគុណអញ្ចឹងដល់អញ្ចឹងទៅហេខ្ញុំចេះដូចទៅលោកគ្រូដែរអញ្ចឹងស្ដាច់ថាណ៎ឯងចេះមែនណាបើអញ្ចឹងយើងដាក់ប្រឡងគ្នាស្អែកបើសិនជាណ៎ឯងចាញ់លោកគ្រូណ៎ឯងយើងសម្លាប់ចោលក៏ប្រកាសប្រជាជនស្អែកដាក់កម្មវិធីប្រឡងគេដាក់បោះស្បុកប្រហែលជាកំពស់ហ្នឹងអញ្ចឹងទៅមកគូនតឹមគ្នាប្រកាសឲ្យមហាជនមកមើលឲ្យបន្ទុកមហាជនមកមើលគេប្រឡងដេញចៃបៃច្រៀងពពោតិស័តនឹកឃើញថាអញចាស់ហើយពឹងរៀនអស់ក្បាច់ទៅវាហើយតែច្រៀងក៏មិនឈ្នះវាដែរវាក្មេងជាងអញកំឡុងមានសម្លេងវាប្រុសមុខអាចាញ់បើចាញ់ស្អែកគេសម្លាប់ចោលអដាលខ្មាស់គេទៅចងកសម្លាប់ខ្លួននេះហើយទៅរៀបចងកនឹកឃើញអូម៉ែបើអញស្លាប់ទៅបានពីណាអញ្ចឹមម៉ែអញ្ចឹមឪបើរាល់ថ្ងៃដើរដេញចៃបៃយកមកអញ្ចឹមម៉ែឪបើអញស្លាប់ទៅបានពីណាអញ្ចឹមហេមិនកើតទេត្រឡប់មកវិញមកដេកពិបាកចិត្តទៅមួយជើងទៀតហេខ្ជិលរស់ខ្មាស់គេបើកុំឲ្យស្អែកគេសម្លាប់អដាលទៅចងកទៅរៀបប្រចងនឹកឃើញម៉ែឪទៀតទៅហើយមកហើយទៅ7ដងក្តៅឆេវដល់ប៉ានប៉ានអង្គុយអត់សក់ក្តៅម្លេះងាកចុះរមកមើលដឹងរឿងចុះមកតែមកប៉ានថាលោកគ្រូកំភៃខ្ញុំនឹងជាជាតិមុនជាកូនសិស្សលោកគ្រូដែរប៉ានថាខ្ញុំមិនមែនល្មើលគុណទេខ្ញុំដឹងឥឡូវខ្ញុំនឹងជួយលោកគ្រូលោកគ្រូទៅប្រឡងចុះមិនមិនចាំមើលខ្ញុំខ្ញុំធ្វើមិនចាំធ្វើតាមខ្ញុំខ្ញុំនឹងជួយលោកគ្រូឡើងលើបោះស្បុកមកគូនទៅគ្នាបែលកពស់ហ្នឹងហើយចឹងទៅវងអង្គុយដេញចៃបៃសងខាងជ្រៀងប្រឡងគ្នាទៅដំបងស្មើគ្នាបាននេះនោះហោះវែលមកដល់កាន់អាចៃបៃទឹកមួយមកចំកាំងនៅពីលើហ្នឹងនៅពីមុខហ្នឹងមហាជនមើលអត់ឃើញទេប៉ុន្តែគ្រូមើលឃើញបានអង្គុយចំកាំងពីលើខ្យល់នៅពីមុខលោកគ្រូហ្នឹងដេញចៃបៃមួយដែរដេញព្រោះស្មើគ្នាទៅប្អូនបដាច់ខ្សែចៃបៃមួយប៉ាត់ខ្សែប៉ិនណាខ្ញុំណាបើយើងថាចៃបៃដំបងនោះងាយស្ដាប់បដាច់ប៉ាត់លោកគ្រូឃើញអញ្ចឹងបដាច់តាមមួយប៉ាត់នៅតែខ្សែ4អញ្ចឹងទៅហ៊ូកាន់តែព្រោះឡើងព្រោះឡើងព្រោះឡើងប៉ានបដាច់មួយប៉ាត់អីនេះលោកគ្រូនេះបដាច់មួយប៉ាត់តាមទៀតកាន់តែព្រោះឡើងទៀតបដាច់នៅសល់តែខ្សែ1និយាយពីព្រោះអើយព្រោះភ្លេងទៅប៉ានបញ្ចុះជាមួយព្រោះណាអីគ្រូអីខាងកូនសោះឯនោះដូចជាស្តាប់អលៀបបាត់ព្រោះអស់លីងាកមកមើលគ្រូធ្វើម៉េចក៏ព្រោះម្ល៉េះហ៊ូបដាច់ខ្សែចៃបៃតាអញបដាច់តាមសិនបដាច់ខ្សែមួយប៉ាត់ដេញទៅអនសំលេងឡើងកត្រាក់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 បដាច់មួយប៉ាត់ទៀតដេញទៅកត្រាក់កត្រាក់កត្រាក់បដាច់មួយប៉ាត់ដេញទៅកត្រាក់កត្រាក់បដាច់អស់នៅសល់ខ្សែមួយលែងមានបែបលែងមានបត់ដេញចៃបៃមិនទាន់ជាប់ផងខ្សែពួរបោះមកតាក់កហ្មងអូវាគ្មានខ្មាស់ទេអាអួតទៅតាក់កម្នាក់ម្ដៃម្នាក់មួយជើងម្នាក់ម្ដៃម្នាក់មួយជើងស្លាប់ភ្លាមនៅទៅនឹងខ្ទេចឆ្អឹងខ្ទេចសាច់អស់ញោមមើលក៏ដែរឲ្យផលភ្លាមភ្លាមទៅល្មើលគុណគ្រូអត់ដឹងអីញោមមើលក៏ដែរវាអញ្ចឹងបានគេថាមិនបានទេអ្នកណាភ្លេចគុណគ្រូនេះវានាសធំធេងណាស់ហើយរឿងរ៉ាវមានច្រើនបំផុតអ្នកដែលរមិលគុណគ្រូនឹងវាទៅជាវានាសដូចក្នុងរឿងកពីមៀងកលដ្ឋទីពនីនោះលោកតាបោះអីសៃទៅស្រង់សัตว์លងទឹក3នោះកូនស្ដាច់នោះមួយអង្គពស់នោះមួយកដោនោះមួយស្រង់ចេញមកពីក្នុងទឹករួចដល់តែឃើញពស់ហើយនឹងកូនកដោនឹងកូនកដោនឹងវាលងាពេកដាក់ភ្លើងឆ្អើឲ្យកូនកដោឆ្អើរូលឲ្យពស់នឹងរកចំណីអាហារឲ្យពស់នឹងឲ្យវាច្រើនជាងមនុស្សនឹងព្រោះនៅវាទន់ខ្លាំងជាងកូនស្ដាច់នឹងរស់ផុតពីទឹកមកហើយល្មើលគុណហ្មងនឹកឃើញដល់តែពេលខ្លួនឯងជាស្រួលបួលត្រឡប់ទៅនគរវិញបានធ្វើស្ដាច់ឲ្យគេយកលោកគ្រូនឹងទៅសម្លាប់ថាលោកគ្រូនឹងមិនអើពើនឹងអញទេចង្កាលទៅជួយសង្គ្រោះអញជួយសង្គ្រោះសត្វមុនជួយសង្គ្រោះកដលមុនពស់មុនអញជាមនុស្សជាកូនស្ដាច់លោកមិនអើពើនឹងអញមុនទេបើអញ្ចឹងត្រូវសម្លាប់លោកចោលមានឯណាញោមទីបំផុតអ្នកសម្លាប់មិនទៅសម្លាប់លោកគ្រូនឹងអីសម្លាប់ស្ដាច់នឹងចោលដាច់ពូជទល់អស់ថ្ងៃទៅនឹងមកពីអីថាមកពីនឹងឯងរមិលគុណនេះក្នុងមៀងកលទីពនីនិយាយចឹងឯក្នុងអសរសាសអសរសិលខ្មែរអ្នកដែលរមិលគុណគ្រូមិនដែលឃើញចម្រើនទេក្នុងប្រវត្តិសាស្ត្រខ្មែរញោមបានដឹងលឺហើយអំពីដេជោដាំដិនឯនោះអំពីដេជោមាសដេជោយតឯនោះហោះវិញនិយាយអំពីដេជោមាសទីដើមនេនមាសនិងនេនលៃនេនមាសចេញពីស្រុកសំរោងតងទៅបួសរៀននៅកំពង់ធំនៅវត្តត្រៀលស្រុកបារាយជាមួយនេនលៃរៀននេនលៃកំណត់ក្បត់លួចយកកពីលោកគ្រូលួចយកទៅរៀនចេះប្រែកលាជាគ្រួចរួចលួចហោះយកទៅរៀននៅខាងភ្នំជីភ្នំលឿងហើយចឹងទៅបានរៀនប៉ាកែមែនតែនទៅក្បត់ជាតិត្មងបកបកើតបមកវាយរំលំប្រទេសកម្ពុជាដើម្បីយកអំណាចហើយចឹងលោកគ្រូដឹងថាអូនេនលៃនឹងក្បត់ដែរ
ើយចឹងក៏បង្រៀនเนนមីសឲ្យចេះវិជាទុបតលเนนលៃនោះគេសឹកទៅគេតាំងខ្លួនជាបល័យកងចាក់ដើរប្រមូលតបរហូតដល់ជ្រោយចង្វាណែយកមកវាយរាជធានីភ្នំពេញវាយអត់បានណាទីបំផុតវិនាសខ្លួនឯងទីបំផុតខ្ញុំក៏ដែររមិលគុណគ្រូក្បត់គុណគ្រូទីបំផុតវិនាសយ៉ាងហ្នឹងហើយនៅក្នុងប្រច័ន្ទគ្រប់លោកគ្រូប្រាប់លោកគ្រូថាតឡាប់នឹងបើមិនតាន់ដល់វាំងកុំបើកឲ្យសោះហើយផត់ទៅពីលោកគ្រូទៅអូខ្មែរទេពាកលោកគ្រូពេលដល់វាំងហើយមិនដល់វាំងដូចតែគ្នានេះបើកតែនឹងក៏ទៅបានដែរបើកខ្លាចដល់តែបើកហើយទៅឯណាទីបំផុតមិនជួបទុកជួបលំបាកជួបយក្ខណីខ្ញុំក៏ដែររងទុកលំបាកក្នុងខ្សែរឿងហ្នឹងអានឹងមកពីអីថាមកពីផ្លិចបណ្ដាំគ្រូមិនជឿពាកគ្រូមានច្រើនណាស់តាំងពីរឿងទឹករំផ្ការំក្នុងអសរសាស្ត្រខ្មែរក៏ចឹងដែរគេថាឲ្យតមបើលឺសំឡេងហៅកុំឲ្យឆ្លើយកុំឲ្យសួរនាំកុំឲ្យទៅបដិសន្ធារៈរយៈជាមួយឯងមិនស្ដាប់ចេះតែរឹងទៅដល់ចឹងហើយទីបំផុតវិនាសមិនគោរពគុណគ្រូនិងវិនាសហេតុហ្នឹងយើងឃើញហើយឯដែលជោមាសដែលគោរពគុណគ្រូធ្វើការយ៉ាងល្អទីបំផុតឡើងជាដេជោបរារាជឡើងជាដេជោមាសការពារស្រុកខ្មែរមានភាពល្បីល្បាញទុលសពថ្ងៃនិងអ្នកគោរពគុណគ្រូអញ្ចឹងដែរញោមញាតិពុទ្ធបរិស័ទដោយសារថាលោកគ្រូមានគុណអញ្ចឹងបានយើងនាំគ្នាធ្វើបុណ្យចម្រើនប្រជញ្ញប្រគេនលោកគេថាយើងទាំងអស់គ្នាត្រូវគោរពទៅតាមទួលនីតិរបស់យើងអត់ថាណេអ្នកពេលយើងត្រូវគោរពក្រោកទទួលលោកនិមន្តទៅនិមន្តមកក្រោកទទួលញោមណាបច្ចុកៈមនេអ្នកចូលបម្រើការងារកបិកបុកអីកំឲ្យមានការល្អូការតំអីចេះជួយបង្រើទៅហាហើយមិនតែប៉ុណ្ណោះទៀតសោតទេសសោះសាយយៈលោកស្ដីលោកបដៅពាកគ្រូគ្រៀតអាមិចក៏ដោយស្ដាប់យកពាកលោកដោយគោរពបរិចារ្យាយៈចេះច្បាច់ដៃច្បាច់ជើងទំនុកបំរុងផ្ចង់ផ្ដាមចង្ហាន់វ៉ាន់ជន់សពបែបយ៉ាងសក្កាច់ចាំងសពកហណៈបដិបដិណែបដិកហាយៈទទួលយកចំណេះវិជ្ជាពីលោកបង្ហាត់បង្រៀនមកនឹងកុំឲ្យវិនាសខ្ចាត់បាត់ខ្ចាយឆ្ងាយបាត់បងទៅទោះបីកពីដីកាអសក្បួនច្បាប់អ្នកគេថាពុតគ្រូកុំត្រាប់ច្បាប់គ្រូឲ្យយកថែរសាការពីអញ្ចឹងទៅបានថ្ងៃនេះយើងគោរពហើយរំលឹកនឹកគុណធ្វើបុណ្យចម្រើនប្រជញ្ញប្រគេនដល់ព្រះគ្រូចម្រើនប្រជញ្ញនេះគេថាកូនសិស្សមានកតញ្ញូ3យ៉ាងទី1និច្ចកតញ្ញូបានដល់កូនសិស្សដែលនៅក្នុងវត្តក្តលផ្ទាល់ពង្រើព្រឹកល្ងាចចង្ហាន់វ៉ាន់ជន់អានឹងនិច្ចកតញ្ញូញោមណាឯកាលកតញ្ញូកូនសិស្សនៅឆ្ងាយឆ្ងាយយូរយូរមកម្ដងនាំគ្នាទំនុកបំរុងផ្ចង់ផ្ដាមបាននេះបាននោះមកប្រគេនអញ្ចឹងទៅឯចំណែកទី3បកាសនៈកតញ្ញូធ្វើបុណ្យប្រកាសដូចថ្ងៃហ្នឹងហៅសត្វទេវតាគ្រាន់តែរៀបទេសនាហៅមកអស់ឲ្យទេវតាជួយដឹងជួយលឺថាកូនចៅគេមានធម៌កតញ្ញូគេសុំខមាទោសពាក្យពេចកំហុសខុសឆ្គងកុំឲ្យជាប់កម្មជាប់ពៀទៅលោកខាងមុខហើយគេបានធ្វើប្រកបទៅដោយកម្ម3ទី1នោះគេហៅថាអាយុវត្តគេហៅថាជីវិតមហាកម្មបានដល់ដាក់បោះស្បុកចម្រើនប្រជញ្ញគឺស្រោចទឹកធ្វើជីវិតលោកគ្រូឲ្យមានន័យបោះស្បុកនេះជាតំណាងឋានសួគ៌កូនចៅសិស្សគុណទាំងហែដាក់លើបោះស្បុកជានិមិត្តរូបទាំងហែលោកគ្រូឡើងឋានសួគ៌យកទឹកត្រជាក់មកលាងដោះលោកគ្រូនិមិត្តរូបឲ្យលោកគ្រូបានភាពត្រជាក់ត្រជុំដោះដោយសាប៊ូក្រអូបលាងជំរះនៅអំពើបាបសពយ៉ាងដែលលោកគ្រូបង្ហាត់បង្រៀនសិស្សខានការងារលោកជួនកាលមាត់ធំមាត់តូចធ្វើឲ្យលោកមានបតីខ្វល់ខឹងខ្លះអីខ្លះហ្នឹងក៏មកឲ្យមានលោកមានបាបកម្មយើងលាងជំរះបាបកម្មរបស់លោកឲ្យអស់អញ្ចឹងទៅបានគេនិមិត្តរូបដាក់បោះស្បុកហ្នឹងគេហៅថាជីវិតមហាកិច្ចជីវិតមហាកម្មហើយអាយុវឌ្ឍនកម្មនិមន្តប្រសងទាំង27វត្តព្រមទាំងសមាជិកនៅក្នុងទីនេះកូនចៅសិស្សគុណគ្រប់មជ្ឈដ្ឋានមកចម្រើនព្រះបរិត្តឲ្យលោកស្ដាប់កាលណាលោកស្ដាប់ធ្វើឲ្យប្រជជនលោកបានវែងហាហើយមួយទៀតអនុប្រទានកម្មអនុប្រទានកិច្ចធ្វើបុណ្យអបស្ទប់ជាមួយក្នុងជីវិតដែលរស់នៅនេះជួយគេគេជួយយើងឲ្យសុខដល់គេគេឲ្យសុខយើងបានយើងធ្វើទានមានភេទជ្ជៈមានចង្ហាន់វ៉ាន់ជន់ជូនដល់អ្នកក្រីក្រប្រគេនដល់ប្រសងជូនយាយជូនតាឲ្យគាត់ហូបឲ្យគាត់បរិភោគដើម្បីឲ្យគាត់មានអាយុវែងបើកាលណាគាត់មានអាយុវែងអាយុវែងនឹងត្រឡប់មកខ្លួនយើងអ្នកធ្វើបុណ្យនេះបានវែងវិញហើយចឹងប្រគុណម្ចាស់ប្រគ្រូចៅអធិការនឹងជួយគេឲ្យគេបានអាយុវែងបានសុខចម្រើនអាយុវែងនឹងបានមកដល់ប្រដៃជាប្រគុណវិញដោយសារបុណ្យដែលយើងធ្វើអបស្ទប់ជាមួយជួយគេគេជួយយើងដូចជាឃើញមនុស្សលង់ទឹកយើងជួយគេពេលយើងលង់ទឹកមានគេជួយយើងវិញពេលយើងឈឺថ្កាត់អត់បាយមានគេជួយយើងពេលណែពេលគេអត់បាយយើងជួយគេពេលដែលយើងអត់មានគេជួយយើងវិញចេះទៅរស់រៀនមានជីវិតនៅញោមណាបាទអញ្ចឹងឃើញថាអានិសងនៃបុណ្យចម្រើនប្រជញ្ញនឹងមិនបាច់បកស្រាយវែងឆ្ងាយទេបានច្រើនណាស់
កាលណាបើយើងមានធម៌កតញ្ញូប្រប៉ុណ្ណេះទៅទីណាទេវតារមែងថែរក្សាការពារប្រគុណម្ចាស់ញោមញាតិពុទ្ធបរិស័ទសមស្របជួបប្រទះទៅនឹងសម្បត្តិរបស់បុណ្យនិងសម្បត្តិរបស់បុណ្យញាតិសម្បត្តិកើតឡើងមកមានញាតិមានមិត្តភ័ក្តិអមរៈខ្លោសុទ្ធតែល្អល្អមានកូនចៅផៅសន្តានសុទ្ធតែកូនល្អមានសេះប្រសាល្អប្រកបដោយធម៌កតញ្ញូអត់ជួបពៀលអត់ជួបអសប់បរោះទេហាហើយអរោគ្យសម្បត្តិមិនមានជំងឺអពាតបៀតបៀនឡើយតតិសម្បត្តិមានតតិយល់ដឹងឆ្លៀវឆ្លាតឆ្លៀសរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានខ្លាយយានប្រៃរាជបណ្ឌិតសីលៈសម្បត្តិមានចរិយាមារយាទល្អសុគតសកុំសំសួនសនំសនួនគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងសាយួរហើយភោគៈសម្បត្តិមានទ្រព្យសម្បត្តិមិនខ្វះមិនកលាស់ចេះតរោទទួលទានមានបានទៅកន្លែងណាទេវតាតាមថែរក្សាមិនតែប៉ុណ្ណោះទៀតសោតកាលសម្បត្តិកាលណាដែលស្រុកមានសង្គ្រាមចម្បាំងរាំងជលគេមិនឲ្យទៅកើតញោមណាកតិសម្បត្តិគេបាត់ផ្លូវ4ចិត្តនរក1ប្រេត1ដេរឆាន1អសូរកាយ1សំបីមានប៉ាសពតក៏គេមិនឲ្យទឹកថាការវីសាទៅដែរបើអ្នកមានគុណមានធម៌កតញ្ញូក្នុងខ្លួនចេះអត់ឲ្យប៉ាសពតឲ្យវីសាទៅនរកទេគេបាត់ចិត្តទៅផ្លូវ4ហ្នឹងកំចង់តវ៉ាអាហើយឧបតិសម្បត្តិកើតឡើងលែងខ្វាក់លែងខ្វិនលែងខ្វងលែងថ្លង់លែងកូនលែងវីវរវក់ស្គួតហើយញោមអីចឹងញោមញាតិពុទ្ធបរិស័ទទេសៈសម្បត្តិកើតឡើងក្នុងប្រទេសណាមានភាពតិចតិចមានពុទ្ធសាសនាអាចធ្វើបុណ្យសុនទានភ្ជាប់និស័យជាមួយគ្នាតទៅទៀតអញ្ចឹងដែរអីចឹងញាតិញោមជាពុទ្ធបរិស័ទហើយមុននឹងបញ្ចប់ពធទេសនាខ្ញុំបការណាអាត្មាភាពក៏មិនភ្លេចដល់ឧបាសកសង្ឃវត្តនិងឧបាសិកាមើលតៅដែរដែលគាត់តែងតែបានជួយទំនុកបម្រុងដល់ខ្ញុំបការណាអាត្មាភាពជារឿយរឿយរហូតមកមិនតែប៉ុណ្ណោះទៀតសោតកាលពីព្រឹកមិញនេះក៏បានទទួលប៉ុណ្ណាទទួលដំណឹងអំពីញោមមាសសុនរានៅសហរដ្ឋអាមេរិកបានមានទធាជ្រះថ្លាដឹកនាំពុទ្ធបរិស័ទដែលគេចូលចាប់មគ្គផលកសាងគាត់ខ្ញុំបការណាអាត្មាភាពនឹងពីព្រោះថាខ្ញុំបការណាអាត្មាភាពនឹងវាយគាត់អស់ហើយវាចាស់ពុកផុយហើយកំពុងកសាងនៅភ្នំពេញហ្នឹងហើយអញ្ចឹងមិនទាន់បានចាក់គ្រឹះទេកំពុងប្រមូលកតិចថ្មហើយក៏មានសប្បុរសជនចូលចាប់មគ្គផលមានជាហោហែដូច្នេះអ្នកដែលចូលតាមញោមមាសសុនរានោះមានឧបាសិការតសៀងនិងខេវិនព្រមទាំងបុត្រចំនួន100ដុល្លារឧបាសិការតសក់និងមួងរំចំនួន100ដុល្លារឧបាសិការតសក់និងមួងរំនេះដែរបានបវារណាបច្ច័យ4ចំនួន40ដុល្លារហើយឧបាសិកាស៊ីនួនផាបានចូលកសាងកុដិចំនួន40ដុល្លារដែរឯញោមឧបាសិកាមុំរត់ប៉ុណ្ណាហាមុំរត់បានបូជាបឋមទេសនាចំនួន5ដុល្លារដែរអញ្ចឹងញោមញាតិជាពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គមានប្រាថ្នាពរណាប្រយោជន៍ណាសម្បត្តិណាក៏សូមលើកឡើងកងការមហាកុសលនេះប្រគេនប្រគុណម្ចាស់អតីតបច្ច័យអធិការវត្តគ្រប់ព្រះអង្គក្នុងដែនដីនៃសកលកម្ពុជារដ្ឋជាពិសេសសម្តេចព្រះសង្ឃរាជអ្នកប្រាជ្ញល្បីល្បីចំនួនជួនណាតហួតតាតអ៊ុំស៊ូលូវីអែមប៊ូពោអុចរស់ប៉ុនសំភិចអ៊ីវទួតតៅអានជាដើមដែលលោកបានតស៊ូបូជាពលីជីវិតដើម្បីបបហេតុជាតិសាសនាការពារសាសនាជាមរតកឲ្យយើងមកប៉ុណ្ណេះនិងប្រគេនថ្វាយកុសលនេះដល់អតីតព្រះមហាក្សត្រយាក្សត្រក្សត្រាក្សត្រយានីវរៈជនវរៈនារីបូជាពលីជីវិតដើម្បីបបហេតុការពារជាតិមានណតាឃ្លាំងមឿងមានណតាតបងកញ្ញុងជាដើមជួយអនុមោទនាកុសលផលបុណ្យនេះព្រមទាំងយុទ្ធជនដែលពលីជីវិតបូជាដើម្បីការពារដល់បូរណភាពដែនដីខ្មែរបូជាពលីជីវិតនៅឯខេត្តព្រះវិហារតាមបទព្រំដែនក្តីយុទ្ធជនដែលកំពុងតែឈរជើងនៅក្តីក៏សូមឲ្យទទួលការកុសលផលបុណ្យនេះតម្លើងរិទ្ធតម្លើងអំណាចក្លាហានការពារមរតកដែនដីខ្មែរឋិតថេរជាកាលនិងរឹងប៉ឹងតរហូតទៅឯសង្គមផ្ទៃក្នុងសូមឲ្យអស់លោកគ្រប់ក្រសួងគ្រប់ស្ថាប័នសម្ដេចឯកឧត្តមលោកជំទាវសម្រេចកិច្ចការងារទាំងឡាយទាំងពួងប្រកបដោយសុភវិនិច្ឆ័យនិងគតិបណ្ឌិតខ្ពស់ខ្ពស់ញោមញាតិពុទ្ធបរិស័ទប្រគុណម្ចាស់គ្រប់ព្រះអង្គមានប្របីដាសងខេត្តបាត់ដំបងជាដើមចូលសុខក្នុងពុទ្ធសាសនាបរិបូរដោយបជនមេទីខាយុវែងយឺនយូរកម្អាយមានរោគគីអពាតបៀតបៀនមោះមីភ័យអសន្នអន់ក្រឡាយប្រគុណម្ចាស់ញាតិញោមជាពុទ្ធបរិស័ទមកជួយខ្នះជួយខ្នែងជួយលីជួយសែងលើកទុកលើកដាក់លៀងចានលៀងឆ្នាំងលៀងប៉ាន់លៀងពេងចិត្តបន្លែផ្លែឈើអ្នកដាំអ្នកស្លស្លុកថែមប្រហុកអំបិលប៊ីចេងទាំងចាស់ទាំងក្មេងជាវិជាវចៈអ្នកខ្វល់ខ្វាយរត់ទុកបំរើភ្ញៀវបំរើប្រសងប្រាថ្នាប្រយោជន៍ណាពរណាចូលសម្រេចទាំងអស់យើងទាំងអស់គ្នាជាកូនចៅផៅសន្តានព្រៀងលៀនសូមលើកឡើងនៅម្រាមដៃ10ប្រសពប្រណមប្រគំដើម្បីប្រមូលកងការមហាកុសលនេះប្រគេនប្រគ្រូប្រមុតិតាលុចសុចសឿមប៉ុណ្ណា
ประกันดอลประคุณมาจ้าสมัยกุ้งบานชิมลุบดอลโกนใจออกาเชียงวายต่อเตยชิมลุบสำหรับโกนใจในขนมแดนใดดับบอลวัดดอลในพองกอดูเชียโกนใจปุถะบอระทัดแดนในไอสารอามริกไตแต่เมียนกรุบเมียนจึงเนื้อโบชีจัดตกโดชีลูกครูดอกจานะแดดบานช่วยตรวจตรายบางฮันเพลย์ดอลโกนใจจำนวนใครจังสมประคุณมาจ้าเมียนประจันเมียตีเคียยุเวยืนยูกับไอเมียนรูเคียปิดบิดเบียนเด็ดดำใบชิมลุบดอลโกนใจถึงออกนี่ปักนาพิมประกาศนากระสมเลือกลางในบนกระสอและพิมประกาศนาบานเพื่อตั้งปีทอมเตียนเชียงดอกชนำมาหอยนี่ก็ได้อานิสองกับท่านเตียนอานิสองและพิมประกาศนาบานก่อสร้างบนเซิงเซิงก็เลือกประกันดอกประคุณมาจากประครูประมุติเต่าสดซึมได้สมประคุณมาจากตะตัวละนโมตเนียพร้อมแจ้งประกันดอกประคุณมาจากกรุบอ่องจูนยันโยมจะปวดตะบอระทัดอานโมตเนียตะตัวยกกองกามากระสอนี่แตงมนุแตงเตปดาช่วยไทยละสากเนื้อสอกสบายจับไปเป็นนิโตเรียงตือประคุณมาจากยันโยมปัฒนาอย่างนาอย่างนาโจสำไรโดยสิกรีปัฒนากาสำแดงสนมัตถจอบเอวัง